ទីនេះវិទ្យុខ្មែរប៉ុស្តិ៍ KPR ផ្សាយចេញពីទីក្រុងខ្មែរ Long Beach រដ្ឋកាលីហ្វ័រញ៉ានៃសហរដ្ឋអាមេរិករាជធានីភ្នំពេញនាងខ្ញុំមង្គលនីដាសូមអនុញ្ញាតជម្រាបសួរលោកស្រីប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីចាត់ថ្ងៃនេះជាថ្ងៃ7កើតខែអស្សុជឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ដែលត្រូវនឹងថ្ងៃសុក្រទី11ខែតុលាគ្រិស្តសករាជ2013ចាស់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅក្នុងកម្មវិធីនៃការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ប្រចាំថ្ងៃសុក្រទី11ខែតុលានេះនាងខ្ញុំមង្គលនីដាដែលជាអ្នករៀបចំកម្មវិធីសូមនាំមកជូនប្រិយមិត្តអ្នកស្ដាប់នៅព័ត៌មានតាក់ទងទៅនឹងក្រុមការងារគណៈបកសង្គ្រោះជាតិប្រចាំខេត្តបន្ទាយមានជ័យចុះផ្ដល់ជំនួយសង្គ្រោះបន្ទាន់ដល់ពលរដ្ឋទាំង350គ្រួសារដែលកំពុងតែជួបគ្រោះទឹកជំនន់រស់នៅក្នុងភូមិរស្មីសាមគ្គីសង្កាត់និមិត្តក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យអាជ្ញាធរក្រុងភ្នំពេញរារាំងសមាគមនិងព្រះសង្ឃខ្មែរកម្ពុជាក្រោមមិនឲ្យធ្វើបាតកម្មនៅមុខស្ថានទូតយួនប្រចាំទីក្រុងភ្នំពេញការកាប់បំផ្លាញព្រៃឈើនៅតំបន់ព្រៃឡង់កើនឡើងជាងពេលមុនបើប្រៀបធៀបនៅមុនការបោះឆ្នោតនីតិបទអត្ថាធិប្បាយនយោបាយស្ដីអំពីសហគមន៍អន្តរជាតិបានដឹងកាន់តែច្បាស់ពីវិបត្តិនយោបាយនៅកម្ពុជានីតិកិច្ចសម្ភាសស្ដីអំពីប្រតិកម្មរបស់លោករងឈុនប្រធានសមាគមគ្រូបង្រៀនឯករាជ្យកម្ពុជាទៅលើអាជ្ញាធរក្រុងភ្នំពេញដែលមិនអនុញ្ញាតឲ្យប្រារព្ធពិធីគ្រូបង្រៀនពិភពលោកនីតិព្រះពុទ្ធសាសនាជុំវិញតួនាទីរបស់ព្រះពុទ្ធសាសនាក្នុងការរំដោះភាពក្រីក្រនិងពង្រឹងភាពយុត្តិធម៌ភាគទី1រួមទាំងនៅចុងក្រោយកម្មវិធីនៃការផ្សាយសូមលោកអ្នកនាងរងចាំស្ដាប់នៅនីតិសប្បុរសធម៌របស់វិទ្យុខ្មែរប៉ុស្តិ៍រួមទាំងនីតិផ្សេងៗមួយចំនួនទៀតលំដាប់តទៅនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ព័ត៌មានពិស្ដាក្រុមការងារគណៈបកសង្គ្រោះជាតិប្រចាំខេត្តបន្ទាយមានជ័យចុះផ្ដល់ជំនួយសង្គ្រោះបន្ទាន់ដល់ពលរដ្ឋទាំង350គ្រួសារដែលកំពុងតែជួបគ្រោះទឹកជំនន់រស់នៅក្នុងភូមិរស្មីសាមគ្គីសង្កាត់និមិត្តក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យចាលោកសុវណ្ណរិទ្ធីរាយការណ៍ពិស្ដាជុំវិញព័ត៌មាននេះពីខេត្តបន្ទាយមានជ័យប្រជាពលរដ្ឋខ្មែរក្រីក្រចំនួន350គ្រួសារដែលកំពុងជួបគ្រោះទឹកជំនន់បានទទួលជំនួយសង្គ្រោះបន្ទាន់ពីក្រុមការងារគណៈបកសង្គ្រោះជាតិប្រចាំខេត្តបន្ទាយមានជ័យក្រុមការងារគណៈបកសង្គ្រោះជាតិប្រចាំខេត្តបន្ទាយមានជ័យមានលោកឡុងរីលោកយិនថារ៉ូនិងលោកមីសវណ្ណារារួមជាមួយសមាជិកជាច្រើនអ្នកទៀតបាននាំយកជំនួយមានអង្ករអំបិលមីទឹកស៊ីអ៊ីវទៅផ្ដល់ជូនប្រជាពលរដ្ឋក្រីក្រចំនួន350គ្រួសាររស់ក្នុងភូមិរស្មីសាមគ្គីសង្កាត់និមិត្តក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី11ខែតុលាឆ្នាំ2013នេះតាំងនេះមកក្រុមការងារគណៈបកសង្គ្រោះជាតិប្រចាំខេត្តបន្ទាយមានជ័យលោកមីសវណ្ណារាបានថ្លែងទៅកាន់ប្រជាពលរដ្ឋទាំង350គ្រួសារនេះថាបាទសូមជម្រាបសួរនេះមិនមែនជាអំណោយទេជាជំនួយសង្គ្រោះជាបន្ទាន់នៃអាហារសម្រន់អញ្ចឹងសូមបងប្អូនកុំឆ្លោះគ្នាព្រោះយើងសាមគ្គីគ្នាទៅមិនមែនយកតែជំនួយនេះមកឲ្យឆ្លោះគ្នាទេដោយសារតែការរាយការណ៍ហ្នឹងមានកម្រិតយ៉ាងម៉េចទៅក្រោយមកហ្នឹងគឺបាត់ភាពបញ្ហាប៉ុន្តែនៅតែយើងអាចបានទាំងអស់គ្នាប៉ុន្តែគ្រាន់តែកម្រិតពីច្រើនហ្នឹងមក2ភាគ3នៅច្រើនហ្នឹងទៅបានទាំងអស់គ្នាទៅហើយអំណោយទាំងនេះគឺជាអំណោយរបស់បងប្អូនខ្មែរនៅសហរដ្ឋអាមេរិកនិងកាណាដាដែលបានតាមរយៈអ្នកស្រីជាមីមៀចដែលជាចាងវាងកាសែតវិទ្យុខ្មែរប៉ុស្តិ៍នៅសហរដ្ឋអាមេរិកដែលគាត់បានមកកាន់កលរយៈពេលឃោសនាបោះឆ្នោតអញ្ចឹងនេះជាជំនួយឲ្យតាមរយៈក្រុមការងារអ្នកតំណាងរាស្ត្រដែលដឹកនាំដោយលោកឡុងរីលោកយន្តរ៉ូនិងខ្លួនខ្ញុំហើយសហការីនៃក្រុមប្រឹក្សាខេត្តស្រុកឃុំគឺថាបានរួមគ្នាមកបង្ហាញជួយសង្គ្រោះជាបន្ទាន់នៅអ្វីដែលបងប្អូនបានលងលេចទឹកដោយគ្រោះធម្មជាតិ
ចៅសង្កាត់រងនិមិត្តមកពីគណៈបក្សសង្គ្រោះជាតិលោកសារ៉ូសិទ្ធិបានថ្លែងអំណរគុណទៅដល់សប្បុរសជនខ្មែររស់នៅក្រៅប្រទេសដែលបានចំណាយថវិកាទិញជាស្បៀងអាហារមកចែកជូនប្រជាពលរដ្ឋខ្មែរដែលកំពុងជួបគ្រោះទឹកជំនន់ក្នុងសង្កាត់របស់លោកសូមថ្លែងអំណរគុណដល់ពុកម៉ែពូអ៊ំមាមីងទាំងអស់ដែលរស់នៅក្រៅប្រទេសជុំវិញពិភពលោកដែលបានជួយឧបត្ថម្ភដល់បងប្អូនជាពលរដ្ឋដែលនៅក្នុងសង្កាត់ខ្ញុំបាទដែលកំពុងតែជួបការរងគ្រោះដោយសារទឹកជំនន់អញ្ចឹងខ្ញុំសូមគោរពជូនពរពុកម៉ែមីមីងទាំងអស់ដែលរស់នៅក្រៅប្រទេសឲ្យមានក្តីសុខសុខដុមរមនាជានិរន្តរ៍សូមបញ្ជាក់ថាគ្រឿងឧបភោគបរិភោគដែលបានផ្ដល់ជូនប្រជាពលរដ្ឋនៅថ្ងៃនេះបានមកពីការឧបត្ថម្ភជាថវិកាមានដូចជាពលរដ្ឋខ្មែររស់នៅសហរដ្ឋអាមេរិកតាមរយៈអ្នកស្រីជេមីមៀចាងវាងកាសែតខ្មែរប៉ុស្តិ៍ចំនួន$1000សហរដ្ឋអាមេរិកពលរដ្ឋខ្មែររស់នៅទីក្រុងម៉ុងរ៉េអាល់ប្រទេសកាណាដាតាមរយៈលោកគឹមហនចំនួន$1300សហរដ្ឋអាមេរិកព្រះភិក្ខុនូសុធានិងបងប្អូនខ្មែររស់នៅទីក្រុងម៉ុងរ៉េអាល់ចំនួន$1380សហរដ្ឋអាមេរិកអ្នកស្រីមីកសាវឿននិងអ្នកស្រីរីណូរស់នៅរដ្ឋហាវ៉ៃសហរដ្ឋអាមេរិកបានឧបត្ថម្ភចំនួន$1050សហរដ្ឋអាមេរិកបាទខ្ញុំសវណ្ណរិទ្ធីវិទ្យុខ្មែរប៉ុស្តិ៍ KPR ធ្វើសេចក្តីរាយការណ៍ពីខេត្តបន្ទាយមានជ័យចាអាជ្ញាធរក្រុងភ្នំពេញរារាំងសមាគមនិងព្រះសង្ឃខ្មែរកម្ពុជាក្រោមមិនឲ្យធ្វើបាតកម្មនៅមុខស្ថានទូតយួនប្រចាំទីក្រុងភ្នំពេញពីទីក្រុងភ្នំពេញលោកថាច់បញ្ញាសូមជូនព័ត៌មានលម្អិតដូចតទៅសាលារាជធានីភ្នំពេញមិនអនុញ្ញាតឲ្យខ្មែរក្រមនៅប្រទេសកម្ពុជាធ្វើបាតកម្មនៅមុខស្ថានទូតយួនប្រចាំនៅកម្ពុជានៅថ្ងៃទី13ខែតុលាឆ្នាំ2013ខាងមុខទេដោយឲ្យលើកពេលធ្វើបាតកម្មទៅថ្ងៃក្រោយវិញអាជ្ញាធរលើកហេតុផលថាការធ្វើបាតកម្មនៅថ្ងៃទី13ខែតុលាគឺវាជាន់គ្នានឹងខាងគ្រូបង្រៀនកម្ពុជាឯករាជ្យដែលប្រពធ្វើពិធីទិវាគ្រូបង្រៀនពិភពលោកនៅថ្ងៃទី13ខែតុលាដែរក៏ប៉ុន្តែតាមពិតទៅសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យក៏មិនត្រូវបានអាជ្ញាធររាជធានីភ្នំពេញអនុញ្ញាតឲ្យជួបជុំនៅទីលានប្រជាធិបតេយ្យដើម្បីប្រពៃទិវាគ្រូបង្រៀនពិភពលោកនាថ្ងៃទី13ខែតុលាទេការមិនអនុញ្ញាតឲ្យសមាគមប្រសង់ខ្មែរកម្ពុជាក្រមធ្វើបាតកម្មនេះគឺបន្ទាប់ពីតំណាងអង្គការសមាគមខ្មែរកម្ពុជាក្រមនិងតំណាងសាលារាជធានីភ្នំពេញរួមទាំងអាជ្ញាធរពាក់ព័ន្ធបានជួបជុំគ្នាកាលពីព្រឹកថ្ងៃទី10ខែតុលានៅសាលារាជធានីភ្នំពេញព្រះភិក្ខុសៀងសវណ្ណារាតំណាងបាតកោនិងជាប្រធានស្ដីទីសមាគមប្រសង់ខ្មែរកម្ពុជាក្រមបានមានសង្ឃដីកាថាការពិតទៅក្នុងការដំណើរដែលសុំទៅធ្វើការបាតកម្មគឺសមាគមប្រសង់សុំទៅធ្វើទៅមុខស្ថានទូតវៀតណាមប៉ុន្តែដែលយោងទៅតាមផ្លូវច្បាប់ដែលគេនិយាយថាជាងមិននៅប្រទេសខ្មែរយើងនេះដែលសាលាក្រុងគេមានទីកន្លែងសម្រាប់ឲ្យជាងធ្វើបាតកម្មជាងមិនឲ្យយើងទៅកន្លែងមុខស្ថានទូតវៀតណាមហ្នឹងដើម្បីធ្វើបាតកម្មមកពីព្រោះធ្វើនោះវាខុសច្បាប់អំពីការអនុញ្ញាតឲ្យធ្វើក្នុងច្បាប់បាតកម្មហ្នឹងឯងព្រោះព្រះអង្គបានមានសង្ឃដីកាបន្តទៀតថាដោយមានការលើកឡើងបែបនេះខាងអង្គការសមាគមខ្មែរកម្ពុជាក្រមក៏បានសម្រេចលើកពេលដោយធ្វើបាតកម្មនៅថ្ងៃក្រោយវិញតាមគម្រោងគឺនឹងធ្វើបាតកម្មនៅថ្ងៃទី16 17ខែតុលាខាងមុខនេះវិញនៅទីលានប្រជាធិបតេយ្យព្រះដេចព្រះគុណបានស្នើសុំឲ្យតំណាងស្ថានទូតយួននិងក្រសួងការបរទេសកម្ពុជាមកទទួលញត្តិរបស់អង្គការសមាគមខ្មែរកម្ពុជាក្រមព្រះភិក្ខុសៀងសវណ្ណារាបានបញ្ជាក់ទៀតថាគោលបំណងនៃក្បួនបាតកម្មគឺស្នើដល់រដ្ឋាភិបាលយួនដោះលែងព្រះសង្ឃ2អង្គនិងប្រជាពលរដ្ឋខ្មែរកម្ពុជាក្រមចំនួន7នាក់ដែលតុលាការយួនបានកាត់ទោសកាលពីថ្ងៃទី26និងថ្ងៃទី27ខែកញ្ញាឆ្នាំ2013ដើម្បីឲ្យពួកគាត់មានសេរីភាពឡើងវិញខ្មែរកម្ពុជាក្រមសូមអំពាវនាវដល់អង្គការសិទ្ធិមនុស្សជាតិអន្តរជាតិអង្គការសហប្រជាជាតិសហគមន៍អឺរ៉ុបជួយតាមដានឃ្លាំមើលនិងអន្តរាគមន៍នៅរាល់អំពើរំលោភសិទ្ធិមនុស្សលើព្រះសង្ឃនិងប្រជាពលរដ្ឋខ្មែរកម្ពុជាក្រមខ្ញុំសាច់បញ្ញាវិទ្យុខ្មែរប៉ុស្តិ៍ KPR រាយការណ៍ពីរាជធានីភ្នំពេញចាការកាប់បំផ្លាញព្រៃឈើនៅតំបន់ព្រៃឡង់កើនឡើងជាងពេលមុនបើប្រៀបធៀបនៅមុនការបោះឆ្នោតលោកវិលៀមរឿនជួនសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះក្នុងសន្និសីទសារព័ត៌មាននៅមជ្ឈមណ្ឌលវប្បធម៌កម្ពុជាអាឡម៉ង់ក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនក្រុងភ្នំពេញកាលពីថ្ងៃប្រហ័សមានប្រជាពលរដ្ឋម្នាក់តំណាងឲ្យប្រជាពលរដ្ឋសហគមន៍ព្រៃឡង់ទាំងអស់បានអះអាងថាការកាប់បំផ្លាញព្រៃឈើមុនបោះឆ្នោតក្តីក្រោយការបោះឆ្នោតកាលពីថ្ងៃទី28ខែកក្កដាកន្លងទៅថ្មីនេះក្តីក៏នៅតែមានឈ្មួញទុច្ចរិតកាប់បំផ្លាញដដែលបណ្ដាព្រៃឡង់ទាំងអស់សុទ្ធតែមានទំហំធំនិងសម្បូរបែបជាងគេនៅតំបន់អាស៊ីអាគ្នេយ៍ក្នុងប្រទេសខ្មែរប៉ុន្តែមន្ត្រីជាប់ពាក់ព័ន្ធទាំងអស់រវល់តែរឿងបាក់មិនរវល់រឿងឈ្មួញទុច្ចរិតកាប់បំផ្លាញព្រៃឈើឡើយ
សមាគមអានហកបានចេញផ្សាយកាលពីឆ្នាំ2012ថាមានក្រុមហ៊ុនប្រមាណ33ក្រុមហ៊ុនដែលបានទទួលដីសម្បត្តិសេដ្ឋកិច្ចពីរដ្ឋាភិបាលនៅក្នុងតំបន់ព្រៃឡង់ទំហំដីសរុប 1045,857 ហិកតាដីសម្បត្តិព្រៃឈើ 744,720 ហិកតាដីសម្បត្តិសេដ្ឋកិច្ច 12,0695 ហិកតាដីសម្បត្តិរ៉ែ 18,0442 ហិកតាអ្នកវិភាគមួយចំនួនគាត់បាននិយាយក្នុងការរិះគន់ថាមិនថានាយករដ្ឋមន្ត្រីលោកហ៊ុនសែននិងមន្ត្រីដែលជាប់ពាក់ព័ន្ធទាំងនោះបានសន្យាតែមាត់មិនគិតគូរពីសុខទុក្ខប្រជាពលរដ្ឋហេតុដូច្នេះបានជាគណៈបកប្រជាជនកម្ពុជាចាញ់ឆ្នោតខ្ញុំបាទវេលាមវិទ្យុខ្មែរប៉ុស្តិ៍រាយការណ៍ពីទីក្រុងភ្នំពេញចាស់ព័ត៌មានពិស្ដាដែលលោកអ្នកនាងទើបតែបានតាមដានស្ដាប់អំបញ្ញមិញចប់តែប៉ុណ្ណេះលោកអ្នកកំពុងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ផ្សាយចេញពីទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកសេចក្តីអំពាវនាវដោយមើលឃើញពីការលំបាករបស់ប្រជាពលរដ្ឋនៅភាគពាយ័ព្យនៃប្រទេសកម្ពុជាដោយសារតែគ្រោះទឹកជំនន់ជន់លិចនៅឆ្នាំនេះវិទ្យុខ្មែរប៉ុស្តិ៍នឹងបង្កើតមូលនិធិដើម្បីទ្រទ្រង់ជួយដល់ជីវភាពប្រជាពលរដ្ឋខ្មែរដែលលិចផ្ទះសម្បែងស្រែចម្ការជាពិសេសប្រជាពលរដ្ឋនៅខេត្តបន្ទាយមានជ័យដែលទឹកជំនន់ជន់លិចខ្លាំងជាងគេក្នុងចំណោមខេត្តផ្សេងទៀតក្នុងនោះទឹកជន់លិចមាន7ស្រុកនិង2ក្រុងគឺក្រុងប៉ោយប៉ែតនិងក្រុងសេរីសោភ័ណ្ឌក្នុងខេត្តបន្ទាយមានជ័យទាំងមូលធ្វើឲ្យប្រជាពលរដ្ឋនៅទីនោះខ្វះស្បៀងអាហារថ្នាំសង្កូវសម្រាប់ព្យាបាលជំងឺស្របពេលជាមួយគ្នានេះលោកមាសសុវណ្ណរាអតីតស្ថាបនិកវិទ្យុខ្មែរប៉ុស្តិ៍បច្ចុប្បន្នជាអនុប្រធានក្រុមការងារគណៈបកសង្គ្រោះជាតិនៅខេត្តបន្ទាយមានជ័យរួមដំណើរជាមួយក្រុមការងារវិទ្យុខ្មែរប៉ុស្តិ៍បានកំពុងចុះសួរសុខទុក្ខនិងចែកគ្រឿងឧបភោគបរិភោគទៅដល់ប្រជាពលរដ្ឋដែលជួបគ្រោះទឹកជំនន់នៅទីនោះចាអាស្រ័យហេតុដូចនេះប្រសិនបើប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសបានស្ដាប់និងមានគោលបំណងជួយប្រជាពលរដ្ឋខ្មែរនៅគ្រាលំបាកក្នុងពេលបច្ចុប្បន្ននេះសូមអញ្ជើញលោកអ្នកនាងផ្ញើជាថវិកាឬសម្ភារៈថ្នាំពេទ្យតាមរយៈកញ្ញាមួនស៊ីមុនដែលមានទូរស័ព្ទលេខ012 35 83 និង 89 ឬតាមរយៈទូរស័ព្ទមួយខ្សែទៀតដែលមានលេខ069 47 99 និង 24សូមអរគុណលោកអ្នកនាងស្ដាប់ជាទីមេត្រីជាបន្តសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នៅនាទីបទអត្ថាធិប្បាយនយោបាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ក្រោមចំណងជើងថាសហគមន៍អន្តរជាតិបានដឹងកាន់តែច្បាស់ពីវិបត្តិនយោបាយនៅកម្ពុជាចាក់ដោយបទអត្ថាធិប្បាយក្រោមប្រធានបទខាងលើនេះគឺជម្រាបជូនពិស្ដាដោយលោកអ៊ិតសុខាមានខ្លឹមសារដូចតទៅពេលសកម្មការទូតរបស់លោកសំរងស៊ីប្រធានគណៈបកឈ្នះឆ្នោតក្នុងការស្វែងរកយុត្តិធម៌ពីសហគមន៍អន្តរជាតិដើម្បីជួយឲ្យដោះស្រាយវិបត្តិនយោបាយនៅក្នុងប្រទេសកម្ពុជាត្រូវបានក្រុមអ្នកសង្កេតការណ៍ជាតិនិងអន្តរជាតិបានវាយតម្លៃថាអាចធ្វើឲ្យអង្គការសហប្រជាជាតិសហភាពអឺរ៉ុបសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសម្ចាស់ជំនួយផ្សេងៗទៀតបានដឹងកាន់តែច្បាស់ជុំវិញនឹងវិបត្តិនយោបាយនៅក្នុងប្រទេសកម្ពុជាក្នុងនោះករណីគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនទទួលបរាជ័យក្នុងការបោះឆ្នោតហើយព្យាយាមកាន់អំណាចតាមរយៈខុបខិតជាមួយនឹងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតរបស់ខ្លួនដើម្បីលួចបន្លំស្លឹកឆ្នោតឆក់ប្លន់យកជ័យជំនះរបស់គណៈបកសង្គ្រោះជាតិគឺជារឿងដែលមិនអាចបិទបាំងបានឡើយ
ការពិតគណៈបកប្រជាជនកម្ពុជាបានបង្កើតរដ្ឋសភាឯកបកនិងរដ្ឋាភិបាលមិនស្របច្បាប់កាលពីថ្ងៃទី23ថ្ងៃទី24ខែកញ្ញាឆ្នាំ2013បើទោះបីជាពុំមានការចូលរួមពីគណៈបកសង្គ្រោះជាតិយ៉ាងណាក៏ដោយដើម្បីក្រាញអំណាចតទៅទៀតក៏ប៉ុន្តែរហូតមកដល់ពេលនេះអង្គការសហប្រជាជាតិសហភាពអឺរ៉ុបសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសម្ចាស់ជំនួយនានាមិនទទួលស្គាល់រដ្ឋសភាឯកបកនិងរដ្ឋាភិបាលរបស់លោកហ៊ុនសែននោះទេផ្ទុយទៅវិញសហគមន៍អន្តរជាតិនៅតែជំរុញឲ្យមានការដោះស្រាយភាពមិនប្រក្រតីនៃការបោះឆ្នោតដោយសន្តិវិធីដើម្បីផ្ដល់យុត្តិធម៌ជូនពលរដ្ឋម្ចាស់ឆ្នោតហើយបញ្ជាក់ឲ្យច្បាស់ថារដ្ឋសភាដែលស្របច្បាប់គឺត្រូវតែមានការចូលរួមពីគណៈបកជាប់ឆ្នោតទាំងពីរសូមបញ្ជាក់ថាកាលពីថ្ងៃទី7ខែតុលាឆ្នាំ2013លោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានធ្វើដំណើរទៅកាន់តំបន់អឺរ៉ុបនិងសហរដ្ឋអាមេរិកដើម្បីរកកិច្ចអន្តរាគមន៍ពីរដ្ឋាភិបាលនៃបណ្ដាប្រទេសទាំងនោះឲ្យជួយដោះស្រាយវិបត្តិនយោបាយនៅក្នុងប្រទេសកម្ពុជាលោកសំរងស៊ីបានជំរុញឲ្យអង្គការសហប្រជាជាតិសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកដាក់គំនាបមកលើរដ្ឋាភិបាលខ្មែរឲ្យបង្កើតគណៈកម្មាធិការចម្រុះឯករាជ្យមួយដើម្បីពិនិត្យឡើងវិញអំពីភាពមិនប្រក្រតីនៃការបោះឆ្នោតកាលពីថ្ងៃទី8ខែតុលាលោកសំរងស៊ីបានផ្ញើលិខិតទៅកាន់ប្រធានធនាគារអភិវឌ្ឍន៍អាស៊ីនិងតំណាងជាន់ខ្ពស់សហភាពអឺរ៉ុបផ្នែកកិច្ចការបរទេសនិងសន្តិសុខឲ្យបានជ្រាបអំពីព័ត៌មានជុំវិញនឹងការលួចបន្លំស្លឹកឆ្នោតនៅក្នុងប្រទេសកម្ពុជានៅក្នុងលិខិតផ្ញើជូនតំណាងជាន់ខ្ពស់សហភាពអឺរ៉ុបផ្នែកកិច្ចការបរទេសនោះលោកសំរងស៊ីបានបញ្ជាក់ថាក្រោយកិច្ចព្រមព្រៀងទីក្រុងប៉ារីជាង20ឆ្នាំនិងការចំណាយថវិការបស់សហគមន៍អន្តរជាតិប្រមាណជាង$20,000 លាននោះប្រទេសកម្ពុជាបានដើរថយក្រោយត្រឡប់មកភាពដើមវិញដោយប្រែក្លាយរដ្ឋសភាទៅជារដ្ឋសភាឯកបកលោកសំរងស៊ីបានលាតត្រដាងទៀតថាទោះបីជាមានអនុសាសន៍ជាច្រើនពីសហគមន៍អឺរ៉ុបនិងអ្នករាយការណ៍ពិសេសនៃអង្គការសហប្រជាជាតិពីស្ថាប័នពិនិត្យការបោះឆ្នោតឯករាជ្យជាច្រើនរួមមានវិទ្យាស្ថានជាតិដើម្បីលទ្ធិប្រជាធិបតេយ្យរបស់សហរដ្ឋអាមេរិកជាដើមក៏លោកហ៊ុនសែនបានច្រានចោលទាំងស្រុងលទ្ធផលដែលលោកហ៊ុនសែនមិនអនុវត្តតាមអនុសាសន៍របស់សហគមន៍អន្តរជាតិនោះហើយទើបនាំឲ្យមានភាពមិនប្រក្រតីយ៉ាងធ្ងន់ធ្ងរសម្រាប់ការបោះឆ្នោតកាលពីថ្ងៃទី28កក្កដាឆ្នាំ2013កន្លងទៅតាមរយៈលិខិតរបស់លោកសំរងស៊ីអាចធ្វើឲ្យសហគមន៍អន្តរជាតិជាពិសេសបណ្ដាប្រទេសជាហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីបានឲ្យដឹងកាន់តែច្បាស់គ្រប់ស្ថានភាពនយោបាយនៅកម្ពុជាជាងនេះទៅទៀតគេអាចដឹងយ៉ាងច្បាស់ថាដោយសារតែគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនចាញ់ឆ្នោតទើបមិនហ៊ានបង្កើតគណៈកម្មការឯករាជ្យដើម្បីដោះស្រាយភាពមិនប្រក្រតីនៃការបោះឆ្នោតតាមការទាមទាររបស់គណៈបកសង្គ្រោះជាតិការព្យាយាមគេចវេះមិនព្រមបង្កើតគណៈកម្មការចម្រុះឯករាជ្យគឺជាភស្តុតាងបង្ហាញថាគណៈបកប្រជាជនកម្ពុជាត្រូវបានប្រជាពលរដ្ឋទម្លាក់ពីអំណាចហើយក្រមមន្ត្រីអង្គការមិនមែនរដ្ឋាភិបាលនិងអ្នកតាមដានដំណើរការបោះឆ្នោតក៏ដូចជាអ្នកតាមដានស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាបានទទួលស្គាល់ថាការដែលលោកសំរងស៊ីព្យាយាមអន្តរាគមន៍ពីសហគមន៍អន្តរជាតិដើម្បីដោះស្រាយវិបត្តិនយោបាយគឺជារឿងត្រឹមត្រូវបំផុតស្របតាមស្ថានភាពជាក់ស្ដែងដោយហេតុថាកន្លងមកសំណើរបស់គណៈបកសង្គ្រោះជាតិទាមទារមានការបង្កើតគណៈកម្មការចម្រុះឯករាជ្យមានអ្នកសង្កេតការណ៍ពីអង្គការសហប្រជាជាតិជាអាជ្ញាកណ្ដាលដើម្បីពិនិត្យភាពមិនប្រក្រតីនៃការបោះឆ្នោតត្រូវបានគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនបានទាត់ចោលជាបន្តបន្ទាប់ជាងនេះទៅទៀតគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកចាញ់ឆ្នោតបានប្រើយុទ្ធសាស្ត្រអាក្រក់ក្នុងការបង្កើតសភាឯកបកនិងរដ្ឋាភិបាលមិនស្របច្បាប់យ៉ាងតក់ក្រហល់កាលពីថ្ងៃទី23ទី24ខែកញ្ញាឆ្នាំ2013កន្លងទៅដោយមិនខ្វល់ពីការរិះគន់ពីមតិជាតិនិងអន្តរជាតិអ្វីទាំងអស់ប៉ុន្តែអ្វីដែលធ្វើឲ្យគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនកំពុងតែប្រឈមមុខនឹងសេចក្តីអៀនខ្មាស់យ៉ាងធ្ងន់ធ្ងរគឺអង្គការសហប្រជាជាតិសហភាពអឺរ៉ុបសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសម្ចាស់ជំនួយសំខាន់ភាគច្រើនមិនទទួលស្គាល់រដ្ឋសភាឯកបកនិងរដ្ឋាភិបាលថ្មីនោះទេក្រុមអ្នកវិភាគនយោបាយបានលើកឡើងថានៅពេលនេះសហគមន៍អន្តរជាតិបានដឹងកាន់តែច្បាស់ចំពោះវិបត្តិនយោបាយនៅក្នុងប្រទេសមួយនេះដែលគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនចាញ់ឆ្នោតហើយបែរជាខំប្រឹងតោងអំណាចបំពេញលើឆន្ទៈប្រជាពលរដ្ឋយ៉ាងពេញទំហឹងទោះជាយ៉ាងណាប្រជាពលរដ្ឋខ្មែរភាគច្រើនលើសលប់ដែលបោះឆ្នោតគ្រប់គ្រងគណៈបកសង្គ្រោះជាតិមិនទទួលស្គាល់រដ្ឋសភាឯកបកនិងរដ្ឋាភិបាលមិនស្របច្បាប់របស់លោកហ៊ុនសែននោះទេហើយនៅតែទាមទារឲ្យបង្កើតគណៈកម្មការចម្រុះឯករាជ្យដោះស្រាយភាពមិនប្រក្រតីនៃការបោះឆ្នោតប្រជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសកម្ពុជាកំពុងត្រៀមចូលរួមធ្វើមហាបាតកម្មជាលើកទី3ជាមួយនឹងគណៈបកសង្គ្រោះជាតិនៅថ្ងៃទី23ខែតុលាឆ្នាំ2013ខាងមុខដើម្បីជំរុញឲ្យអង្គការសហប្រជាជាតិនិងប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីឲ្យជួយដោះស្រាយវិបត្តិនយោបាយនៅកម្ពុជាដូច្នេះការដែលលោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃគណៈបកចាញ់ឆ្នោតប្រើឈ្មោះជានាយករដ្ឋមន្ត្រីនៃរដ្ឋាភិបាលមិនស្របច្បាប់ទៅចូលរួមកិច្ចប្រជុំកំពូលអាស៊ាននៅក្នុងប្រទេសប្រ៊ុយណេនោះកំពុងតែស្ពាយយកនូវភាពអាម៉ាស់ទៅជាមួយ
សរុបសេចក្តីមកវិបត្តិនយោបាយនៅក្នុងប្រទេសកម្ពុជាដែលនៅមិនទាន់មានច្រកដោះស្រាយនៅពេលនេះគឺបណ្ដាលមកពីគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនចាញ់ឆ្នោតហើយមិនហ៊ានទទួលស្គាល់ការពិតព្រោះសហគមន៍អន្តរជាតិមិនទទួលស្គាល់រដ្ឋាភិបាលឯកបកដែលបានបង្កើតឡើងបំពានលើរដ្ឋធម្មនុញ្ញជាច្បាប់កម្ពុជានៃប្រជាជាតិអាណាចក្រកម្ពុជានោះទេអាចនិយាយបានថាបេសកកម្មការទូតរបស់លោកសំរងស៊ីមេដឹកនាំគណៈបកសង្គ្រោះជាតិនៅពេលនេះបាននាំយកនៅផុសតាំងជាច្រើនទៅបង្ហាញឲ្យសហគមន៍អន្តរជាតិបានដឹងអំពីភាពមិនប្រក្រតីនៃការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាដូច្នេះរដ្ឋាភិបាលមិនស្របច្បាប់របស់លោកហ៊ុនសែនមិនអាចដំណើរការទៅមុខដោយរលូនបានទេព្រោះសហគមន៍អន្តរជាតិមិនទទួលស្គាល់រដ្ឋាភិបាលមិនស្របច្បាប់បែបនោះឡើយបនសាមគ្គីជួយសង្គ្រោះជនរងគ្រោះដោយសារទឹកជំនន់នៅកម្ពុជាយើងខ្ញុំជាគណៈកម្មាធិការបននិងបងប្អូនជនរួមជាតិខ្មែរទាំងអស់បានព្រមព្រៀងគ្នាជាឯកច្ឆន្ទអំពីវិនិយោគរកប្រាក់វិភាគទានដើម្បីជួយឧបត្ថម្ភដល់បងប្អូនខ្មែរយើងដែលបានរងគ្រោះដោយសារទឹកជំនន់បណ្ដាលឲ្យខូចខាតបាត់បង់នូវទ្រព្យសម្បត្តិនិងអាយុជីវិតអាស្រ័យដោយបានជម្រាបជូនខាងលើនេះយើងខ្ញុំទាំងអស់គ្នាសូមអំពាវនាវដល់បងប្អូនញាតិមិត្តជិតឆ្ងាយទាំងអស់មេត្តាអញ្ជើញចូលរួមចាប់បេផលកុសលផលបុណ្យតាមសទ្ធារៀងខ្លួនកុំបីអខានឡើយដើម្បីជួយសង្គ្រោះក្នុងភាពអាសន្ននេះកម្មវិធីបុណ្យនឹងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី13ខែតុលាឆ្នាំ2013ចាប់ពីវេលាម៉ោង 2 រសៀលតទៅដែលមានអាសយដ្ឋាន26 Luderway EI Mont CA 91 733អ្នកផ្ដាំបុណ្យនៅក្នុងកម្មវិធីនេះរួមមានលោកអេនឌីហេងដែលមានលេខទូរស័ព្ទ213 908 9062លោកកាំងហេងដែលមានលេខទូរស័ព្ទ213 444 09 និង29លោកសុំគឹមហូនដែលមានលេខទូរស័ព្ទ626 759 43 និង45លោកសេងស៊ីដែលមានលេខទូរស័ព្ទ626 375 68 និង66លោកប៊ុនថៃបិនដែលមានលេខទូរស័ព្ទ626 423 90 និង50លោកសៀវុតដែលមានលេខទូរស័ព្ទ818 297 62 និង44លោកហ៊ីងដែនម៉ាក្លីនដែលមានលេខទូរស័ព្ទ562 279 63 និង00លោកទាវសំអល់ដែលមានលេខទូរស័ព្ទ909 865 37 និង60លោកនូវ៉ាន់ដែលមានលេខទូរស័ព្ទ213 353 06 និង97លោកប៊ុនរឿនដែលមានលេខទូរស័ព្ទ909 486 59 និង13សូមអរគុណវិទ្យុខ្មែរប៉ុស្តិ៍សូមជូនកិច្ចសន្យាចាលោកអ្នកនាងស្ដាប់ជាទីមេត្រីជាបន្តសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នៅកិច្ចសម្ភាសរបស់វិទ្យុខ្មែរប៉ុស្តិ៍ស្ដីអំពីការប្រតិកម្មរបស់លោករងឈុនប្រធានសមាគមគ្រូបង្រៀនឯករាជ្យកម្ពុជាទៅលើអាជ្ញាធរក្រុងភ្នំពេញដែលមិនអនុញ្ញាតឲ្យប្រារព្ធពិធីគ្រូបង្រៀនពិភពលោកចាដោយកិច្ចសម្ភាសក្រោមប្រធានបទខាងលើនេះគឺមានលោកអ៊ិតសុខាជាអ្នកចោទសួរឆ្លើយឆ្លងទៅកាន់លោករងឈុនជាប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យចាដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅបាទខ្ញុំសូមជម្រាបសួរលោកគ្រូរងឈុនបាទសូមជម្រាបសួរបាទលោកគ្រូសូមការអនុញ្ញាតជម្រាបសួរលោកគ្រូតាក់ទងទៅនឹងទិវាគ្រូបង្រៀនពិភពលោកដែលលោកគ្រូបានសុំការអនុញ្ញាតពីសាលាក្រុងភ្នំពេញហើយប៉ុន្តែត្រូវបានសាលាក្រុងបដិសេធដោយថាខូចសណ្ដាប់ធ្នាប់អីនេះជាដើមប៉ុន្តែនិយាយពីគោលជំហររបស់លោកវិញតើគោលជំហរនៅតែធ្វើដដែលឬមួយមានការផ្លាស់ប្ដូរមកដល់ពេលនេះចំពោះរឿងសាលារាជធានីភ្នំពេញអត់មានអីចម្លែកនោះទេចំពោះខ្ញុំពីព្រោះដែលយើងធ្លាប់ដឹកនាំការទាមទារជាច្រើនលើកច្រើនសារហើយសាលាភ្នំពេញមិនដែលមានចិត្តទលំទលាយក្នុងការផ្ដល់ឲ្យការប្រមូលផ្ដុំសម្ដែងមតិចំពោះលោកគ្រូអ្នកគ្រូនោះទេ
តែចំពោះចំហសមាគមក៏ដូចជាខ្ញុំផ្ទាល់យើងនៅតែប្រកាន់ចំហដដែលយើងនឹងរៀបចំទៅតាមការគ្រោងទុករបស់យើងពីព្រោះនៅក្នុងច្បាប់នៃវិបត្តិកម្មជំពូក2ដែលបានកំណត់ថាការរៀបចំបាតកម្មនីមួយៗគ្រាន់តែជូនដំណឹងប៉ុន្តែសាលារាជធានីភ្នំពេញទេដែលមិនគោរពច្បាប់បាតកម្មពីព្រោះវាមិនចាំបាច់មានការអនុញ្ញាតនោះទេគ្រាន់តែជូនដំណឹងយើងមានសិទ្ធិរៀបចំសម្ដែងមតិហើយបាទនៅក្នុងគោលបំណងដែលលោកបានដាក់ស្នើសុំឲ្យមានការធ្វើទិវាប្រពៃពិធីទិវាលោកគ្រូបង្រៀនពិភពលោកហ្នឹងថាគោលបំណងសំខាន់ហ្នឹងយើងត្រូវធ្វើអីខ្លះបានជារដ្ឋាភិបាលចាត់ទុកថាខូចសណ្ដាប់ធ្នាប់សាធារណៈយ៉ាងដូចនេះគោលបំណងការរៀបចំគឺអបអរសាទរទិវាគ្រូបង្រៀនពិភពលោកហើយទិវាគ្រូបង្រៀនពិភពលោកនេះជារៀងរាល់ថ្ងៃទី5តុលាតែងតែប្រពៃទូទាំងពិភពលោកប៉ុន្តែដោយឆ្នាំនេះឆ្នាំដែលគាត់ជួនជាមួយបុណ្យជាតិគឺបុណ្យប្រជុំបិណ្ឌដូច្នេះហើយបានជាសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យលើកយកទៅធ្វើនៅថ្ងៃ13តុលាខាងមុខនេះហើយការដែលប្រារព្ធទិវាគ្រូបង្រៀនពិភពលោកនេះគឺបណ្ដាប្រទេសភាគច្រើននៅលើពិភពលោកប្រារព្ធរៀងរាល់ថ្ងៃទី5ទិវាគ្រូបង្រៀននេះការប្រារព្ធទិវាគ្រូបង្រៀនក្នុងគោលបំណងការគោរពនៅការចុះហត្ថលេខារបស់អង្គការ ILO និងអង្គការ UNESCO ស្ដីពីកម្រិតស្ថានភាពគ្រូបង្រៀនដែលមានរៀបចំជាអនុសាសន៍ហើយកម្ពុជាយើងក៏បានផ្ដល់សច្ចៈបានទទួលយកអនុសាសន៍របស់អង្គការ UNESCO ហើយអង្គការ ILO នៅឆ្នាំ1966ដែលអនុសាសន៍នឹងបានរៀបចំឡើងហើយបើសិនជាថ្ងៃប្រព្រឹត្តទៅមានការរារាំងមានការប្រើអំពើមិនគប្បីមកលើក្រុមគ្រូបង្រៀនមានន័យថាអាជ្ញាធរក៏ដោយរដ្ឋាភិបាលកំពុងតែរំលោភសិទ្ធិមកលើលោកគ្រូអ្នកគ្រូហើយយើងដឹងហើយថាលោកគ្រូអ្នកគ្រូជាគំរូមួយសម្រាប់សង្គមហើយបើអាជ្ញាធរក៏ដូចជារដ្ឋាភិបាលមករំលោភលើគ្រូបង្រៀនហាក់បីដូចជារំលោភអ្នកមានគុណរបស់ខ្លួនអញ្ចឹងពីព្រោះយើងដឹងហើយអ្នកទាំងអស់ដែលបានអង្គុយធ្វើការងារមានចំណេះដឹងមកដល់កម្រិតនេះក៏ដោយសារតែគ្រូបង្រៀនផងដែរអញ្ចឹងទីការដែលធ្វើអំពើមិនគប្បីមកលើក្រុមគ្រូបង្រៀនយើងដឹងហើយសមាគមគ្រូបង្រៀនជាសមាជិកអង្គការអប់រំអន្តរជាតិដែលមាន401សមាគមសហជីពដែលជាសមាជិកអង្គការអប់រំអន្តរជាតិហើយមានសមាជិកជាគ្រូបង្រៀនជាង30លាននាក់នៅលើពិភពលោកដូច្នេះគេកំពុងតែផ្ដោតអារម្មណ៍បើកភ្នែកមកមើលស្ថានភាពគ្រូបង្រៀននៅកម្ពុជាយើងនេះហើយបើសិនជាមានទង្វើមិនគប្បីមកលើគ្រូបង្រៀនគេនឹងនាំគ្នាកោតទោសហើយយើងដឹងហើយសហជីពនៅលើពិភពលោកគេមានអធិពលទៅលើរដ្ឋាភិបាលតែគេនិយាយជំរាបរដ្ឋាភិបាលគេថាឲ្យផ្អាកការសហការនេះវានឹងប៉ះពាល់ផលប្រយោជន៍ទៅធំធេងដោយសហជីពនៅប្រទេសជប៉ុនសហជីពគ្រូបង្រៀនអង់គ្លេសសហជីពនៅបារាំងសហជីពនៅអូស្ត្រាលីសហជីពនៅអាមេរិកអញ្ចឹងសមាគមយើងមានដៃគូសហការមិត្តភ័ក្តិច្រើនណាស់នៅលើពិភពលោកហ្នឹងអញ្ចឹងដើម្បីរក្សាទំនាក់ទំនងកម្ពុជានៅលើឆាកអន្តរជាតិត្រូវធ្វើយ៉ាងណាផ្ដល់សិទ្ធិជូនដល់គ្រូបង្រៀនឲ្យបានសម្ដែងមតិនៅថ្ងៃ13នេះបាទបើតាមខ្ញុំទទួលបានព័ត៌មានថាការទាមទារធ្វើទិវាគ្រូបង្រៀនពិភពលោកហ្នឹងគឺដាក់ញត្តិទៅខាងក្រសួងអប់រំដើម្បីឲ្យមានការដំឡើងប្រាក់បៀវត្សដល់គ្រូបង្រៀនយ៉ាងតិច1លានរៀលក្នុងមួយខែប៉ុន្តែកន្លងមកឃើញរដ្ឋាភិបាលបានធ្វើការបដិសេធហើយថាมันមានថវិកាដល់ប៉ុណ្ណោះទេហើយរដ្ឋាភិបាលមានផែនការដំឡើងឲ្យលោកគ្រូអ្នកគ្រូហ្នឹង20% ក្នុងមួយឆ្នាំតែចំណុចនេះលោកមានការអធិប្បាយបកស្រាយយ៉ាងដូចម្តេចដែរបាទក្នុងឱកាសទិវាគ្រូបង្រៀនហ្នឹងក៏យើងឆ្លៀតយកឱកាសហ្នឹងដាក់ចំណុចមួយចំនួនជូនរដ្ឋាភិបាលអស្ចារ្យជូនក្រុមគ្រូបង្រៀនជាពិសេសគឺប្រាក់បៀវត្សអបបរមា
សូមឲ្យមានការលុបបំបាត់នៅអំពើពុករលួយសូមឲ្យមានការប្រើប្រព័ន្ធធនាគារដើម្បីបាត់ប្រាក់ខែជូនលោកគ្រូអ្នកគ្រូសូមឲ្យបញ្ឈប់ការរើសអើងទៅនឹងសេរីភាពក្នុងការចូលរួមជាមួយសមាគមសូមឲ្យធ្វើយ៉ាងណាត្រូវតែមានកម្មវិធីបណ្ដុះបណ្ដាលដល់គ្រូបង្រៀននៅអ្វីដែលថ្មីហើយនឹងមានចំណុចបន្តទៀតបាទហើយប្រធានបទនៃការរៀបចំទិវាគ្រូបង្រៀននៅឆ្នាំនេះនៅលើពិភពលោកយើងផ្ដោតទៅលើប្រធានបទរួមមួយគឺអំពាវនាវឲ្យគ្រូបង្រៀនទាំងអស់យកចិត្តទុកដាក់ជាគំរូក្នុងការលើកកម្ពស់គុណភាពអប់រំប៉ុន្តែ 20% ដែលរដ្ឋាភិបាលអះអាងថានឹងដំឡើងរៀងរាល់ឆ្នាំហ្នឹងតើលោកគ្រូយល់យ៉ាងម៉េចដែរយើងមិនអាចរងចាំទទួលការដំឡើង 20% នេះទេព្រោះថាតើប្រហែលឆ្នាំទៅបានគ្រូបង្រៀនមានជីវភាពមួយសមរម្យអញ្ចឹងយើងទាមទារយ៉ាងទទូចឲ្យរដ្ឋាភិបាលត្រូវដោះស្រាយជូនគ្រូបង្រៀនតិចបំផុតគឺមួយរៀនបើគ្មានសមត្ថភាពដោះស្រាយបញ្ហាជូនលោកគ្រូអ្នកគ្រូទេសមល្មមចុះចេញពីដំណែងហើយឲ្យគេដឹកនាំម្ដងទៅអរគុណលោកគ្រូប៉ុន្តែដោយសារតែនៅពេលបច្ចុប្បន្ននេះលោកក៏ជាអ្នកខ្លំមើលនៅព្រឹត្តិការណ៍សង្គមផងដែរឥឡូវនេះឃើញយើងមានថាបន្ទាប់ពីការបោះឆ្នោតមកឃើញមានការជាប់គាំងផ្នែកនយោបាយប៉ុន្តែសម្រាប់រដ្ឋាភិបាលវិញគេថាមិនជាប់គាំងទេគេដំណើរការសភាឬរដ្ឋាភិបាលនៅក្នុងអាណត្តិថ្មីហ្នឹងទៅដោយឯកបៈហ្នឹងដោយមិនមានបញ្ហាសម្រាប់លោកគ្រូមើលឃើញថាការបង្កើតជាឯកបៈរបៀបនេះថាតើវាប៉ះពាល់អ្វីខ្លះហើយវាមានផលចំណេញអ្វីខ្លះដែរចំពោះស្ថានភាពសពថ្ងៃនេះអ្វីដែលរដ្ឋាភិបាលឬមួយមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនអះអាងវាគ្រាន់តែជាផ្នែកមួយថាលាក់បាំងឬមួយខំការពារខ្លួនតែប៉ុណ្្នឹងទេប៉ុន្តែសពថ្ងៃនេះគឺមានន័យថាជាប់ពាំងនយោបាយហើយការប្រជុំសភាការបង្កើតរដ្ឋាភិបាលវាជាការរំលោភទៅនឹងរដ្ឋធម្មនុញ្ញមានន័យថាការប្រជុំសភាការឡើងនេះគឺសភាអត់គ្រប់ខែរដ្ឋាភិបាលអត់គ្រប់ខែអញ្ចឹងហើយវានឹងមានផលប៉ះពាល់ទៅពេលអនាគតដ៏ខ្លីនេះបើសិនជាថ្នាក់ដឹកនាំគណៈបកប្រជាជនមិនចូលរួមបង្កើតគណៈកម្មការឯករាជ្យដើម្បីស្វែងរកការពិតនិងផ្ដល់យុត្តិធម៌ដល់ម្ចាស់ឆ្នោតយើងបើយើងឈ្នះមានរឿងអីដែលយើងត្រូវខ្លាចក្នុងការបង្កើតនៅគណៈកម្មការស្វែងរកការពិតដើម្បីផ្ដល់យុត្តិធម៌ជូនម្ចាស់ឆ្នោតហើយយើងរកទៅបើអ្នកណាឈ្នះអ្នកនឹងដឹកនាំទៅបើអ្នកណាចាញ់អ្នកនឹងចុះចេញទៅដើម្បីអ្នកដឹកនាំប្រកបទៅដោយកិត្តិយសអ្នកចាញ់ដោយអស់ចិត្តអាហ្នឹងហើយដែលម្ចាស់ឆ្នោតចង់បានហើយវាប៉ះពាល់ខាងប្រទេសភាគច្រើនដែលគេមិនទទួលស្គាល់ដែលលទ្ធផលពីព្រោះរដ្ឋាភិបាលរំលោភទៅលើរដ្ឋធម្មនុញ្ញទីពីរអ្នកវិនិយោគិនគឺអត់មានទំនុកចិត្តបាទដោយសារតែកម្ពុជាយើងបង្កើតរដ្ឋាភិបាលមួយដោយខុសច្បាប់ដូច្នេះហើយគេមិនអាចបន្តការបដិទុនមកកម្ពុជាយើងតទៅទៀតទេហើយអ្នកដែលត្រៀមខ្លួនបំរុងនឹងមកបដិទុននៅកម្ពុជាក៏គេមិនអាចមកបដិទុនដែរដោយសារតែរដ្ឋាភិបាលយើងមិនស្របច្បាប់ទី3ទេសចរក៏គេនឹងពិចារណាក៏គេនឹងដកឃ្លាដែលមានគម្រោងមកទស្សនកិច្ចឬមួយមកទេសចរនៅកម្ពុជាយើងដោយសារតែយើងអស្ថិរភាពជាប់ទាំងផ្នែកនយោបាយគឺភ័យខ្លាចសុវត្ថិភាពរបស់ពួកគេហើយថ្មីនេះយើងឃើញហើយស្ថានទូតសហរដ្ឋអាមេរិកក៏បានអំពាវនាវទៅដល់ប្រជាពលរដ្ឋគេដែលរស់នៅកម្ពុជាឲ្យមានការប្រុងប្រយ័ត្នផ្នែកសុវត្ថិភាពផ្ទាល់ខ្លួនប៉ុន្តែដែលជាបញ្ហាអាក្រក់សម្រាប់កម្ពុជាយើងអញ្ចឹងហើយស្នើឲ្យអ្នកនយោបាយឯកជនទាំងអស់ត្រូវតែមានសេចក្តីក្លាហានទទួលស្គាល់ការពិតកុំជជែកដែលបុគ្គលខ្លួនឯងយើងត្រូវតម្កល់ផលប្រយោជន៍ជាតិធំជៀសវាងយកអបយកពួកហើយផលប្រយោជន៍ផ្ទាល់ខ្លួន
ជាប់មកឲ្យមានការប៉ះពាល់ទៅដល់ដំណើរការអភិវឌ្ឍសង្គមយើងត្រូវងាកទៅមើលបណ្ដាប្រទេសនៅក្នុងតំបន់ដូចជាសុរកិដាទៅដល់មកហើយសូម្បីតែភូមិក៏គេផ្លាស់ប្ដូរគោលនយោបាយរបស់គេប៉ុន្តែកម្ពុជាយើងបែរជាកំពុងតែធ្វើដំណើរឆ្ពោះទៅរបបកុម្មុយនីសផ្ដាច់ការក្នុងទសវត្សរ៍ឆ្នាំ80មានន័យថាកម្ពុជាយើងបានបោះជំហានថយក្រោយប៉ុន្តែសម្រាប់រដ្ឋាភិបាលគេបានអះអាងថាការបង្កើតរដ្ឋសភាឬក៏រដ្ឋាភិបាលដោយមិនមានវត្តមានគណៈបកសង្គ្រោះជាតិនេះគឺគេធ្វើទៅតាមច្បាប់រដ្ឋធម្មនុញ្ញការអះអាងបែបនេះតើលោកមានការបកស្រាយយ៉ាងម៉េចដែរយើងឃើញហើយអិសរាជជនគណៈបកប្រជាជនតែហាមាត់ឡើងច្បាប់ប៉ុន្តែខ្លួនអង្គុយលើច្បាប់ខ្លួនមិនគោរពច្បាប់យើងឃើញច្បាស់នៅក្នុងមាត្រាដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញដូចជាមាត្រា76តបបែបយ៉ាងហ្នឹងយើងឃើញយ៉ាងតិចត្រូវមាន120អាចបើកប្រជុំដំបូងបានតែដូចទៅវិញគណៈបកប្រជាជនការសភារបស់ខ្លួនមានតែ68ដោយលួចបន្លំថែមទៀតនោះទៅប្រជុំអាហ្នឹងដែលជាការរំលោភទៅនឹងរដ្ឋធម្មនុញ្ញហើយអ្វីដែលអះអាងរបស់អិសរាជជនគណៈបកប្រជាជននោះចេះតែអះអាងដោយបំពានទៅលើច្បាប់តែប៉ុណ្្នឹងទេបាទវាអត់មានអ្វីដែលចម្លែកទៅនោះទេសម្រាប់កម្ពុជាយើងចំពោះអិសរាជជនគណៈបកប្រជាជនគ្រាន់តែនិយាយទៅតាមមនុស្សម្នាក់តែប៉ុណ្្នឹងទេបាទលោកគ្រូបើចាប់ពីពេលនេះតទៅបើសិនជាមិនមានការប្រែប្រួលផ្នែកនយោបាយហើយការដឹកនាំរបៀបដដែលតាំងពី3-4អាណត្តិមកទៅមុខទៀតថាតើប្រទេសកម្ពុជានឹងជួបបញ្ហាអ្វីបន្តទៀតកម្ពុជាបើសិនជាលោកនាយករដ្ឋមន្ត្រីមិនគ្រប់ខែនេះមិនរកដំណោះស្រាយពីកម្ពុជាមិនអាចរស់បានយូរអង្វែងបានទេវានឹងត្រូវជួបវិបត្តិធ្ងន់ធ្ងរក្នុងពេលអនាគតដ៏ខ្លីខាងមុខនេះពីព្រោះកម្ពុជាយើងមិនអាចអត់បាយគូនៅលើឆាកអន្តរជាតិបានទេហើយបើសិនជានៅបន្តការដឹកនាំដូចខ្ញុំបានជម្រាបខាងដើមចឹងកម្ពុជាកំពុងតែបោះជំហានថយក្រោយធ្វើត្រឡប់ទៅរកទសវត្សរ៍ឆ្នាំ80ទៀតហើយចឹងហើយសូមឲ្យបងប្អូនជំនុំជាតិត្រូវតែចូលរួមឲ្យបានសកម្មក្នុងការតម្រង់ទិសឲ្យកម្ពុជាយើងឆ្ពោះទៅរកការរបបប្រជាធិបតេយ្យមួយពិតប្រាកដគូតេតងនឹងចំហរបស់គណៈបកសង្គ្រោះជាតិដែលមិនចូលរួមបង្កើតរដ្ឋាភិបាលឬក៏រដ្ឋសភាអីជាមួយហ្នឹងថាគូយល់យ៉ាងម៉េចដែរចំពោះចំហរបស់គណៈបកសង្គ្រោះជាតិបែបនេះបាទចំពោះខ្ញុំក្នុងនាមបកគលខ្លួនខ្ញុំក៏ដូចជាក្នុងនាមសមាគមសហជីពកម្ពុជាយើងគាំទ្រនៅការសម្រេចចិត្តរបស់គណៈបកសង្គ្រោះជាតិយើងគិតថាការសម្រេចចិត្តនេះជាការសម្រេចចិត្តត្រឹមត្រូវដោយយកមូលដ្ឋានប្រជាពលរដ្ឋជាតិធំហ្នឹងដែលយើងគាំទ្រនៅត្រង់ចំណុចទាំងអស់នេះទី2យើងគាំទ្រនៅត្រង់ថាការស្វែងរកការពិតហើយនឹងផ្ដល់យុត្តិធម៌ជូនម្ចាស់ឆ្នោតបាទយើងគិតថាការសម្រេចចិត្តបែបនេះជាការសម្រេចចិត្តត្រឹមត្រូវហើយយើងត្រូវចងចាំថាអ្នកនយោបាយណាក៏ដោយអ្នកដឹកនាំណាក៏ដោយបើប្រជាពលរដ្ឋលែងគាំទ្រហើយការដឹកនាំនោះមិនអាចមាននិរន្តរភាពថិតថេរយូរអង្វែងណាស់ទេដូចជាការដឹកនាំសពថ្ងៃនេះដោយគណៈបកប្រជាជនដឹកនាំរដ្ឋាភិបាលសពថ្ងៃនេះបាត់បង់ការគាំទ្រពីប្រជាពលរដ្ឋហើយអញ្ចឹងរដ្ឋាភិបាលនេះមិនអាចจะថិតថេរតទៅទៀតបានទេត្រូវតែជួបវិបត្តិនៅថ្ងៃណាមួយហើយបើសិនជាមិនរកដំណោះស្រាយឬមួយមិនមកចរចាជាមួយគណៈបកប្រឆាំងស្វែងរកការពិតជូនប្រជាពលរដ្ឋទៅនោះទេបាទហើយក្នុងនាមខ្ញុំសូមឲ្យមេដឹកនាំគណៈបកសង្គ្រោះជាតិត្រូវពង្រឹងជំហរឲ្យរឹងមាំហើយយកមូលដ្ឋានប្រជាពលរដ្ឋជាតិធំស្វែងរកការពិតនិងយុត្តិធម៌ជូនម្ចាស់ឆ្នោតកុំតន់និយាយរឿងទៅដល់ការតម្រង់ស្ថាប័ននីមួយៗសំខាន់បំផុតគឺការស្វែងរកការពិតនិងយុត្តិធម៌ជូនប្រជាពលរដ្ឋនៅពេលដែលយើងរកយុត្តិធម៌និងការពិតជូនប្រជាពលរដ្ឋបានហើយពេលនឹងហើយយើងចាំជជែកអំពីកំណែតម្រង់ស្ថាប័នរដ្ឋហើយយើងនឹងមានឱកាស
កំណើតតម្រង់ច្រើនប៉ុន្តែបើសិនជាយើងញែកមិនដាច់ពីគ្នាពេលនោះធ្វើឲ្យមានការផន់ច្រឡំពីម្ចាស់ឆ្នោតទីពីរខ្ញុំចង់ឲ្យថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិត្រូវចែកឲ្យដាច់អំពីជំហរទីមួយការសម្របសម្រួលហើយនឹងការស្វែងរកយុត្តិធម៌ចឹងយើងត្រូវតែជំរើសយកការស្វែងរកយុត្តិធម៌ជៀសវាងប្រើរូបមន្តសម្របសម្រួលពីព្រោះយើងឃើញហើយកន្លងមកដោយសារតែមានការសម្របសម្រួលជាប់បានធ្វើឲ្យសង្គមកម្ពុជាយើងរ៉ាំរ៉ៃមកដល់រហូតដល់ថ្ងៃនេះអានឹងដោយសារតែបញ្ហាសម្របសម្រួលដូច្នេះយើងត្រូវតែឈរនៅលើជំហរការស្វែងរកការពិតនឹងយុត្តិធម៌ចាញ់ឃើញចាញ់ឈ្នះឃើញឈ្នះបាទមួយទៀតលោកគ្រូជុំវិញនឹងដំណើរបេសកកម្មរបស់លោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិឆ្ពោះទៅកាន់បរទេសដើម្បីគប់មិនឲ្យប្រទេសធំទទួលស្គាល់នៅរដ្ឋាភិបាលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីថាចាត់ទុកថាជាការខុសច្បាប់ហ្នឹងហើយទីមួយមិនឲ្យប្រាក់ជំនួយអីហ្នឹងហើយប៉ុន្តែត្រូវបានចោទប្រកាន់ពីមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រជាជនកម្ពុជាថាការដែលលោកសំរងស៊ីអញ្ជើញទៅក្រៅប្រទេសគៀងកងប្រទេសមិនឲ្យជួយជំនួយមកដល់ប្រទេសកម្ពុជាថាជាទង្វើក្បត់ជាតិឬក៏មានការដាក់ទំនាយអីជាដើមលោកយល់យ៉ាងម៉េចដែរចំពោះដំណើររបស់លោកសំរងស៊ីហើយមានប្រតិកម្មពីមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលខ្មែរនោះបាទទីមួយដំណើរបេសកកម្មរបស់មេដឹកនាំគណៈបក្សសង្គ្រោះជាតិយើងឃើញថាការសម្រេចចិត្តនេះជាការសម្រេចចិត្តត្រឹមត្រូវប្រទេសប្រកាន់របបប្រជាធិបតេយ្យមេដឹកនាំបើមានភាពជាប់គាំងផ្នែកនយោបាយនៅក្នុងប្រទេសខ្លួនចាំបាច់ត្រូវតែដើរធ្វើការងារទំនាក់ទំនងការទូតដើម្បីរកអន្តរាគមន៍ពីអន្តរជាតិហើយយើងដឹងហើយនៅក្រៅកិច្ចព្រមព្រៀងក្រុងប៉ារីសក៏បាននិយាយអំពីបញ្ហាកម្ពុជាហើយមានបណ្ដាប្រទេសហត្ថលេខី18រួមទាំងអន្តរជាតិថែមទៀតដូច្នេះការដែលដើរស្វែងរកការទូតនៅលើឆាកអន្តរជាតិជារឿងការសម្រេចចិត្តត្រឹមត្រូវទីពីរទាក់ទងទៅនឹងការប្រមាថការទានការដាក់ទំនាយខ្ញុំគិតថាទំនាយបើអ្នកដែលស្វែងរកចិត្តធម៌អំពើល្អការពាររាជការពារជាតិខ្មែរអាយុជីវិតខ្មែរខ្ញុំគិតថាទំនាយនឹងមិនត្រូវអ្នកដែលស្វែងរកការពារចិត្តធម៌ទេទំនាយនឹងមិនចាក់ត្រឡប់មកត្រូវទៅលើជនប្រព្រឹត្តអាក្រក់បំផ្លាញជាតិលុបជាតិក្បត់ជាតិអ្នកនឹងត្រូវទំនាយខ្លួនឯងវិញជាមិនខានទេជាគិតមិនផុតទេលោកគ្រូជាចុងក្រោយលោកគ្រូមានអីផ្ញើសារទៅកាន់អ្នកនយោបាយក៏ដូចជាពលរដ្ឋនៅក្នុងពេលនេះឃើញថាពលរដ្ឋមួយចំនួនកំពុងតែពិបាកនៅក្នុងទឹកជំនន់គ្រូមានអីជាការផ្ញើបាទជំវិញស្ថានភាពសពថ្ងៃដោយសារតែប្រទេសយើងអភ័ព្វមានមេដឹកនាំអាក្រក់ដែលបំផ្លាញព្រៃឈើដូច្នេះហើយដែលធ្វើឲ្យបងប្អូនជនរួមជាតិនៅក្នុងបណ្ដាខេត្តជាច្រើនកំពុងតែទទួលរងគ្រោះដោយសារគ្រោះធម្មជាតិទឹកជំនន់ធ្វើឲ្យបងប្អូនខ្វះខាតមានអាហារមានការលំបាកក្នុងការច្រកកោនបាត់បង់ចម្រោកគ្រួសារមួយចំនួនក៏ត្រូវបានបាត់បង់សាច់ញាតិដោយសារតែលំទឹកហើយក្នុងនាមខ្ញុំផ្ទាល់ក៏ដូចជាក្នុងនាមសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យសហភាពសហជីពកម្ពុជាខ្ញុំចូលរួមរំលែកទុក្ខដល់ជនរងគ្រោះដែលបានបាត់បង់ជីវិតហើយក៏សូមអំពាវនាវដល់អ្នកនយោបាយធ្វើម៉េចត្រូវតែស្វែងរកនៅដំណោះស្រាយជៀសវាងប្រកាន់ថាអិច្ចបទរឹងរូសរំលោភបំពានច្បាប់អានឹងវាជារឿងមួយធ្វើឲ្យសង្គមយើងខាត់បងដូចជាការប្រជុំរដ្ឋសភាថ្មីការបង្កើតរដ្ឋាភិបាលថ្មីដោយរំលោភទៅលើរដ្ឋធម្មនុញ្ញដែលធ្វើឲ្យប៉ះពាល់ទៅដល់កិត្តិនាមប្រទេសកម្ពុជាយើងក៏ធ្វើឲ្យប៉ះពាល់ទៅដល់ការវិនិយោគទុនអ្នកទេសចរមកកម្ពុជាយើងដែរចំណុចទាំងអស់នេះហើយអ្នកដែលកាន់អំណាចនឹងត្រូវតែគិតនិងពិនិត្យមើលឡើងវិញហើយសូមឲ្យអ្នកនយោបាយកាន់អំណាចនឹងត្រូវប្រកាន់អរិយាប័ត្រពាក្យសម្ដីកុំនិយាយអសុរោះប្រមាថកាពៀនដាក់ទំនាយ
ទៅលើមេដឹកនាំបពប្រឆាំងឲ្យយើងជាខ្មែរដូចគ្នាទេហើយជំនាញនឹងត្រូវគឺត្រូវអ្នកដែលធ្វើអាក្រក់ទេមិនដែលត្រូវទៅលើអ្នកដែលការពារយុត្តិធម៌ការពារជាតិខ្មែរការពារប្រជាពលរដ្ឋខ្មែរនោះទេបាទខ្ញុំសូមអរគុណលោកគ្រូរងឈុនដែលបានផ្ដល់ឱកាសឲ្យវិទ្យុខ្មែរប៉ុស្តិ៍ធ្វើបទសម្ភាសន៍ឲ្យដឹងអំពីគោលបំណងរបស់លោកគ្រូអ្នកគ្រូដែលគ្រោងនឹងធ្វើទិវាគ្រូបង្រៀនពិភពលោកក៏ដូចជាស្ថានភាពនយោបាយជម្រាបជូនអស់លោកអ្នកស្ដាប់បន្ថែមនោះបាទជម្រាបលាលោកគ្រូរងឈុនបាទសូមអរគុណជម្រាបលាបាទហើយជាឱកាសនោះផងដែរខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់សាខាគណៈបក្សសង្គ្រោះជាតិនៅទីក្រុងស្តុកតុនសហរដ្ឋអាមេរិកតាមរយៈលោកតាន់សានីដែលបានផ្ញើប្រាក់$200ឧបត្ថម្ភទៅកញ្ញាបៃបៃលីនិង$100ទៀតឧបត្ថម្ភទៅញ៉ាំបញ្ញាបាទហើយជាមួយគ្នានេះផងដែរតាមរយៈលោកតាន់សានីរដែរនឹងប្រសង់ក៏ដូចជាឧបាសកឧបាសិកានៅទីក្រុងស្តុកតុនសហរដ្ឋអាមេរិកក៏បានរាយអង្គាសឧបត្ថម្ភទៅដល់គណៈបក្សសង្គ្រោះជាតិដែលមានទឹកប្រាក់សរុបទាំងអស់ចំនួន$3,000សហរដ្ឋអាមេរិកដើម្បីទិញគ្រឿងឧបភោគបរិភោគជូនដល់ពលរដ្ឋខ្មែរដែលរងគ្រោះដោយសារទឹកជំនន់ហើយខាងក្រោមនេះគឺជាសប្បុរសជនដែលបានអញ្ជើញចូលរួមទី1គឺមានព្រះសង្ឃគង់នៅវត្តធម្មរារាមហើយវត្តចាស់ចំនួន$1,239វត្តថ្មី$180លោកយាយចော့ច័ន្ទនិងកូនចៅចំនួនទឹកប្រាក់$500តាមរយៈអ្នកស្រីនារីញឹបទឹកប្រាក់$662ក្នុងនោះមាននាងព្រាបព្រំម៉ានី$150និងលោកយាយម៉ៅសុភី$150រួមទាំងសប្បុរសជនខ្មែរមួយចំនួនទៀតនៅទីក្រុងស្តុកតុនសម្រាប់សូមថ្លែងអំណរព្រះគុណដល់ព្រះសង្ឃនិងអរគុណដល់បងប្អូនពលរដ្ឋខ្មែរដែលតែងតែយកចិត្តទុកដាក់ចំពោះប្រជាពលរដ្ឋខ្មែរដែលកំពុងតែលិចលង់ដោយសារទឹកជំនន់សូមអរគុណបណ្ដាញប្រជាពលរដ្ឋខ្មែរដើម្បីប្រទេសកម្ពុជាបានធ្វើការចេញផ្សាយជាសារព័ត៌មានតាមវិទ្យុខ្មែរប៉ុស្តិ៍នៅសេចក្តីអំពាវនាវនៃសារសម្រាប់ការចាប់អារម្មណ៍ដ៏ពិតប្រាកដមួយរបស់ពិភពលោកទៅលើប្រទេសកម្ពុជាប្រទេសកម្ពុជាគឺជាប្រទេសដែលដើរលឿននៅលើផ្លូវមួយទៅកាន់ផ្លូវមួយទៀតនៃសោកនាដកម្មដ៏ធំមួយដែលនឹងគំរាមកំហែងដល់ស្ថិរភាពក្នុងតំបន់នៅទីក្រុងសៀតថុលថ្ងៃទី24ខែកញ្ញាឆ្នាំ2013បណ្ដាញប្រជាពលរដ្ឋខ្មែរដើម្បីកម្ពុជា KPNC នឹងរៀបចំសន្និសីទកាសែតមួយនៅឯក្លឹបសារព័ត៌មានជាតិផ្ទះលេខ529ផ្លូវទី14 Avenue រដ្ឋ Washington DC ជាន់ទី13ការកែប្រែច្បាប់វិសោធកម្មនៅថ្ងៃពុធទី23ខែតុលាឆ្នាំ2013ដោយចាប់ពីម៉ោង 9:15 នាទីព្រឹកដល់ម៉ោង 11 នាទីព្រឹកសន្និសីទឬព្រឹត្តិការណ៍នេះនឹងផ្ដោតដណ្ដប់ទៅលើការរំលោភសិទ្ធិមនុស្សជាសំខាន់ពិសេសភាពចុកខ្សោយរបស់រដ្ឋនៃលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជានិងប្រធានបទដែលតាក់ទងនឹងផលប៉ះពាល់នៃលទ្ធិប្រជាធិបតេយ្យចាប់តាំងពីថ្ងៃដែលបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិវិធីនិងផលប៉ះពាល់នៃលទ្ធិប្រជាធិបតេយ្យចាប់តាំងពីថ្ងៃដែលបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស PPA អស់រយៈពេល22ឆ្នាំមកហើយរួចសន្និសីទនេះផ្ដោតលើចំណុចដូចខាងក្រោម 1. សិទ្ធិមនុស្សយើងជាទូទៅមើលទៅលើសិទ្ធិមនុស្សនិងការរំលោភបំពានសិទ្ធិសេរីភាពជាមូលដ្ឋានជាពិសេសការគំរាមកំហែងរបស់រដ្ឋាភិបាលទៅលើក្រុមអ្នកតវ៉ាបទអក្រិតកម្មនៃសង្គ្រាមនិងបទអក្រិតកម្មដែលប្រឆាំងនឹងមនុស្សធម៌កម្រិតនៃជនរងគ្រោះនិងទណ្ឌភាពនៃវប្បធម៌ 2. រដ្ឋប្រជាធិបតេយ្យវាគឺពិនិត្យមើលទៅលើការដំណើរការនៃលទ្ធិប្រជាធិបតេយ្យមានការចាប់ផ្ដើមពីការចុះឈ្មោះបោះឆ្នោតការប្រកាសការបោះឆ្នោតទម្រង់តុលាការប្រព័ន្ធតុលាការនិងទូនីតិព្រះមហាក្សត្រឥឡូវនេះប្រទេសកម្ពុជាកំពុងប្រឈមមុខនឹងគ្រោះថ្នាក់មួយដែលមិនធ្លាប់មានមិនដំណើរការនៃនយោបាយការបោះឆ្នោតដោយសារតែខ្វះចន្លោះប្រព័ន្ធបង្រួបបង្រួមនិងការខុសឆ្គងនៃអាជ្ញាធររបស់កោជប 3. ដីធ្លីយើងនឹងមើលទៅលើបញ្ហាដីធ្លីនិងផលប៉ះពាល់លើជនរងគ្រោះព្រមទាំងកូនចៅរបស់ពួកគេ 4. ការជួញដូរមនុស្សពិសេសអ្នកក្រគឺងាយរងគ្រោះដោយការជួញដូរទាំងស្ត្រីនិងកុមារ 5. កិច្ចព្រមព្រៀងទីក្រុងប៉ារីសដែលស្ដីអំពីសន្តិភាពនៅក្នុងប្រទេសកម្ពុជាថ្ងៃទី23ខែតុលាឆ្នាំ1991យើងនឹងនាំត្រឡប់មកនៅការដុតភ្លើងនេះជាឧបករណ៍មួយដ៏សំខាន់សម្រាប់អន្តរជាតិយើងនឹងឃើញថាតើវាជាឧបករណ៍ស្របច្បាប់ដែលអាចប្រើឲ្យជួយ
ដោះស្រាយនៅស្ថានភាពផ្ទាល់ច្រកដែលបណ្ដាលឲ្យមានការព្រួយបារម្ភបំផុតនៅលើពិភពលោកបើសិនដោះស្រាយដោយភាពអយុត្តិធម៌វាអាចនាំឲ្យប្រទេសកម្ពុជាត្រឡប់ទៅយ៉ាងឆាប់រហ័សនៅភាពអតីតកាលគឺវាលពិឃាត 6 ឧត្តរពិភពលោកបានផ្ដល់នូវភាពពិតប្រាកដដល់ស្ថានភាពនយោបាយនៅប្រទេសកម្ពុជានិងក្នុងនាមប្រជាពលរដ្ឋខ្មែរនៅក្នុងនិងនៅក្រៅប្រទេសថាបណ្ដាញប្រជាពលរដ្ឋខ្មែរដើម្បីកម្ពុជាដែលជាបណ្ដាញអង្គការមានសមាជិក13អង្គការដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកប្រទេសបារាំងនិងកម្ពុជាបានរួមគ្នាជាមួយប្រទេសកម្ពុជានឹងជួយសង្គ្រោះមូលនិធិខ្មែរនិងខ្មែរស្លឹករឹតនិងស្នើសុំឲ្យសហគមន៍ពិភពលោកឧបត្ថម្ភជាថ្មីម្ដងទៀតដែលជាការអនុវត្តកងកម្លាំងនៃបទបញ្ញត្តិពាក់ព័ន្ធនានាក្នុងឆ្នាំ1991នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដើម្បីបញ្ឈប់កម្ពុជាពីបាតជើងទទេនិងវាលពិឃាតផ្សេងមួយទៀតបនសង្គ្រោះជនរងគ្រោះដោយសារទឹកជំនន់យើងខ្ញុំជាប្រជាពលរដ្ឋខ្មែរនិងពុទ្ធបរិស័ទចំណុះជើងវត្តធម្មការ៉ាមទាំងអស់នៅទីក្រុងម៉ុងរ៉េអាល់បានមូលមតិជាឯកច្ឆន្ទផ្ដើមធ្វើបន់ផ្កាប្រាក់សាមគ្គីមួយដើម្បីប្រមូលបច្ច័យជួយដល់ជនរងគ្រោះដោយសារទឹកជំនន់នៅប្រទេសកម្ពុជាអាស្រ័យដោយបានជម្រាបជូនខាងលើនេះយើងខ្ញុំជាប្រជាពលរដ្ឋនិងពុទ្ធបរិស័ទសូមគោរពឧបាសកឧបាសិកាលោកតាលោកយាយលោកស្រីអ្នកនាងកញ្ញានិងពុទ្ធបរិស័ទទាំងអស់មេត្តាចូលរួមក្នុងកម្មវិធីបន់ផ្កាប្រាក់សាមគ្គីនេះឲ្យបានច្រើនកកកដើម្បីជួយឧបត្ថម្ភដល់ជនរងគ្រោះដែលត្រូវការជំនួយជាបន្ទាន់កម្មវិធីបន់នឹងប្រព្រឹត្តទៅនៅថ្ងៃសៅរ៍ទី12ខែតុលាឆ្នាំ2013ត្រូវនឹងថ្ងៃ8កើតខែអាសត់ឆ្នាំអាសាញ់បញ្ញស័កពុទ្ធសករាជ2557កម្មវិធីបន់ធ្វើនៅវត្តធម្មការ៉ាម12181មហាវិថីរីវីយ៉េដេប្រៃរីក្រុងម៉ុងរ៉េអាល់ខេត្តកេបែកប្រទេសកាណាដាកាត់ជ្រុងផ្លូវលេខ5ដែលមានលេខទូរស័ព្ទ514 494 94និង70កាលបរិច្ឆេទបុណ្យនឹងប្រព្រឹត្តទៅនៅថ្ងៃសៅរ៍ទី12ខែតុលាឆ្នាំ2013ម៉ោង9ព្រឹកពុទ្ធបរិស័ទនិងបងប្អូនញាតិមិត្តជិតឆ្ងាយជួបជុំគ្នាម៉ោង9:30នាទីព្រឹកអ្នកមាសការព្រះរតនត្រ័យសមាទានសិលចម្រើនព្រះបរិត្តម៉ោង10ព្រឹកសម្ដែងធម្មទេសនារាប់បានបាំងស្គរម៉ោង11ព្រឹកវេផតហាប្រគេនដល់ព្រះសង្ឃម៉ោង12រសៀលពុទ្ធបរិស័ទនិងបងប្អូនរួមជាតិខ្មែរនៅជិតឆ្ងាយជួបជុំគ្នាទទួលទានភោជនាហារដោយសមណោះរីករាយអ្នកផ្ដាំបន់រួមមានលោកអាមសាផាណូដែលមានលេខទូរស័ព្ទ514 745 45និង82អ្នកស្រីសុគន្ធាដែលមានលេខទូរស័ព្ទ514 376 50និង93លីនភួរដែលមានលេខទូរស័ព្ទ514 758 84និង17ខេនថៃអេងដែលមានលេខទូរស័ព្ទ450 492 85និង32ផេងឡេមស្រេងដែលមានលេខទូរស័ព្ទ514 593 49និង40ពុតវណ្ណារិនដែលមានលេខទូរស័ព្ទ450 623 34និង11សូមអរគុណនីតិសាសនាចាលោកអ្នកនាងស្ដាប់ជាទីមេត្រីជាបន្តសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នៅនីតិព្រះពុទ្ធសាសនាជុំវិញតួនាទីព្រះពុទ្ធសាសនាក្នុងការរំដោះភាពក្រីក្រនិងពង្រឹងភាពយុត្តិធម៌ដែលរៀបចំឡើងដោយលោករិជ័រចាដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នៅភាគទី1ដូចតទៅសូមក្រាបថ្វាយបង្គំព្រះធេរានុធេរៈគ្រប់ព្រះអង្គនិងសូមជម្រាបសួរលោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីគោរពរាប់អានថ្ងៃនេះជានាទីពុទ្ធសាសនាខ្ញុំកាលណាខ្ញុំបាទរីជោហើយ
ជាមួយនឹងលោកបណ្ឌិតសម្ពោធសែនផុនលោកជាអតីតមន្ត្រីអង្គការ UNESCO ប្រចាំនៅប្រជាណាចក្រកម្ពុជាហើយមួយរូបទៀតគឺលោកសុនសនជាមន្ត្រីអង្គការក្រៅរដ្ឋាភិបាលប្រចាំនៅខេត្តបាត់ដំបងបាទដោយសារតែយើងទាំងអស់គ្នាទាំងលោកបណ្ឌិតសម្ពោធសែនផុនទាំងលោកសុនសនទាំងខ្ញុំបាទរីជោក៏សុទ្ធតែជាពុទ្ធសាសនិកដែលជាអ្នកគោរពរាប់អានហើយរស់នៅក្រោមមលុបក្រោមតបូលពុទ្ធសាសនាហើយដោយខ្ញុំបាទនេះតាំងពីទូចមកអាយុទៅ8ឆ្នាំទៅនៅវត្តហើយតាមដែលខ្ញុំដឹងលោកសុនសនក៏អញ្ចឹងលោកបណ្ឌិតសម្ពោធសែនផុនក៏យ៉ាងសុទ្ធតែជាអ្នកដែលធ្លាប់ទៅរស់នៅក្នុងវត្តក្រោមមលុបពោគឺមានប្រសង់ជាអ្នកដឹកនាំហើយដោយអស់លោកព្រះអង្គគ្រប់ព្រះអង្គជ្រាបហើយប្រជាណាចក្រកម្ពុជាយើងគោរពទាំងអស់គ្នាគឺគោរពព្រះពុទ្ធសាសនាហើយរហូតដល់ទៅក្នុងច្បាប់រដ្ឋធម្មនុញ្ញតាំងពីប្រមាណចំនួនរហូតមកទល់ថ្ងៃនឹងបច្ចុប្បន្ននេះក៏បានជារឹកក្នុងមាត្រានៃរដ្ឋធម្មនុញ្ញថាព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋប្រជាពលរដ្ឋខ្មែរជាង 95% ជាអ្នកគោរពព្រះពុទ្ធសាសនាបាទហើយមកទល់មាននៅថ្ងៃនេះយើងដែលជាពុទ្ធសាសនិកហើយមួយលើដោយសាសនិកសាសនាដទៃទៀតហ្នឹងក៏ត្រូវរងគ្រោះដូចគ្នាបាទឥឡូវនេះកំពុងតែជួបទៅជាមួយនឹងភ័យម្យ៉ាងដែលហៅថាឧតកភ័យគឺបណ្ដាលមកពីទឹកភ្លៀងជោជន់ឡើងលិចបាទទាំងខាងក្រោមតាមដងទន្លេមេគង្គក៏លិចនៅខាងលើនោះដែលមានសត្វព្រៃភ្នំហ្នឹងក៏លិចដែរភូមិភាគខេត្តដែលនៅជាប់នឹងប្រទេសថៃជាប់ភ្នំដងរែកឯហ្នឹងក៏លិចដែរហើយដោយលោកបណ្ឌិតសម្ពោធសែនផុនលោកជាស្រាប់ព្រោះឥឡូវលោកនៅបាងកកស្រាប់ដឹងហើយស្ថានភាពទឹកលិចនៅបាងកកនៅយ៉ាងណាហើយឥឡូវនេះលោកសុនសនក៏ប្រចាំនៅខេត្តបាត់ដំបងនឹងស្រាប់ហើយដឹងហើយតើសភាពទឹកលិចនៅខេត្តបាត់ដំបងនោះយ៉ាងណាបាទអាហ្នឹងដែលបណ្ដាលឲ្យយើងទាំងអស់គ្នាប្រកបដោយភ័យហើយភ័យហ្នឹងមកពីគិតថាវាចូលក្នុងក្រីក្រភាពក្រីក្រអត់អីខ្វះអីហូបមួយចំនួនធំនោះគឺគ្នាខ្វះហើយបងប្អូនប្រជាពលរដ្ឋនៅតាមជនបទចុងកាត់មាត់ញោកបងប្អូនប្រជាពលរដ្ឋអស់លោកខ្លះនៅក្នុងទីក្រុងហ្នឹងមិនអីទេប៉ុន្តែក្នុងអារម្មណ៍ហ្នឹងក៏បារម្ភទាំងអស់តែគ្នាហ្នឹងចូលក្នុងភ័យមួយដែលគួរឲ្យព្រួយបារម្ភបាទក្នុងមួយសប្តាហ៍នេះកន្លងមកហើយទៅមុខទៀតទោះបីទឹកស្រកទៅក៏នឹងជួបនៅភ័យមួយយ៉ាងទៀតគឺជំងឺដែលវាកើតមកពីទឹកជន់លិចនឹងវាកើតពីភពពីជ្រុំប្រភេទបបាក់ហ្នឹងដូច្នេះហើយក្នុងឱកាសនេះយើងខ្ញុំបានលើកយកប្រធានបទមួយតាមបែបពុទ្ធសាសនាគឺថាតួនាទីពុទ្ធសាសនាក្នុងការរំដោះភាពក្រីក្រនិងនៃពង្រឹងភាពយុត្តិធម៌បាទយកមកធ្វើជាការសន្ទនាដោយមានលោកបណ្ឌិតសម្ពោធសែនផុនលោកក៏ជាអ្នកប្រាជ្ញហើយលោកសុនសនក៏សុទ្ធតែជាអ្នកមានបទពិសោធន៍ក្នុងព្រះពុទ្ធសាសនាដូច្នេះជាដំបូងខ្ញុំសូមគោរពអញ្ជើញលោកបណ្ឌិតសម្ពោធសែនផុនជើញមានប្រសាសន៍សិនហើយចាប់ផ្ដើមទៅចាំបន្តទៀតអញ្ជើញលោកសុនសនបាទតេតងទៅលើប្រធានបទដែលខ្ញុំកាលណាខ្ញុំបានលើកឡើងអំបញ្ញមិញនេះបាទសូមគោរពអញ្ជើញបាទជម្រាបសួរបងប្អូនអ្នកស្ដាប់ទាំងអស់គ្នាបាទខ្ញុំជម្រាបសួរពីក្រុងបាងកកខ្ញុំជាប្រវល់ការងារនៅខាងនេះនៅបាងកកនេះក៏មានខ្មែរយើង3-4 តែអ្នកមកធ្វើការនៅបាងកកនេះដែរមិនខ្វះខ្មែរទេណាបាទពុទ្ធសាសនានោះគឺថាតួនាទីរបស់ពុទ្ធសាសនាការអភិវឌ្ឍសហគមន៍រំដោះភាពក្រីក្ររំដោះភាពអវិជ្ជារំដោះបាយមុខដល់អហិង្សាទាំងអស់នោះគឺថាដើរតួមកយូរហើយក៏ពុទ្ធសាសនាជាមួយហិណ្ឌូសាសនានោះមកស្រុកខ្មែរនៅមកសុវណ្ណភូមិពេលនោះខ្មែរយើងកាន់សុវណ្ណភូមិទាំងអស់នោះពេលសមុទ្រឥណ្ឌាដល់សមុទ្រប៉ាស៊ីហ្វិកខ្មែរយើងកាន់ពីមហាសមុទ្រនោះក៏មហាតៃតៈមហាអំណាចខាងវត្តវាក៏ចូលពុទ្ធសាសនានោះដើរតួយូរហើយនឹងហិណ្ឌូសាសនាហើយហិណ្ឌូសាសនានោះក៏សាងប្រាសាទទាំងប្រមាណហើយមានប្រាសាទពុទ្ធសាសនាខ្លះដែរហើយយើងឃើញថារឿងស្ថាបត្យកម្មរឿងអីនោះគឺសាសនាទាំងពីរនោះបានជំរុញឲ្យខ្មែរបង្កើតអរិយធម៌អត់មានគំនិតអត់មានទស្សនវិជ្ជាពុទ្ធសាសនានិងព្រហ្មញ្ញសាសនាទេយើងក៏មិនដឹងចង់ប្រាសាទចង់វត្តឃើញដែរបាទហើយយើងមានអក្សរប្រើមួយសិតដល់សប្តាហ៍នេះណាមានអក្សរសាស្ត្រ
មានអីទាំងអស់មានអរិយធម៌ក៏មកពីសាសនាទាំងពីរហើយមិនមែនគ្រាន់តែជួយតែខ្មែរគ្នាឯងទេបើពុទ្ធសាសនាលោកសង្ឃខ្មែរបានទៅជួយដល់ស្រុកចិននោះណាឆ្នាំគ្រិស្តសករាជ450នេះគឺថាអ្នកប្រាជ្ញលោកសង្ឃខ្មែរស្ដេចចិនលោកនិមន្តលោកសង្ឃខ្មែរទៅជួយបកប្រែសង្គមច្រើនក្បាលដែរហើយមាននិមន្តលោកសង្ឃពីឥណ្ឌាមកជួយបកប្រែសង្គមពុទ្ធសាសនាជាភាសាចិនព្រោះចិននោះអត់ចូលចិត្តប្រើអក្សរឥណ្ឌាទេចូលចិត្តបកប្រែព្រោះចិនគេមានអក្សររបស់គេមានមោទនភាពអក្សរគេណាចាំឲ្យគេចូលចិត្តបកប្រែទៅមកតែហើយទស្សនវិជ្ជារបស់ពុទ្ធសាសនានេះគេតែចូលរីកដល់ចិនដល់កម្ពុជាបុរាណនេះទាំងអស់ហើយយើងមានសង្គមដែលរីកចម្រើនបានមានសន្តិភាពបានព្រោះតែយើងទៅតាមទស្សនៈដ៏ល្អនៃព្រះពុទ្ធសាសនារបស់យើងហើយបាទសូមអរគុណលោកបណ្ឌិតសម្ពុតសែនផុនបាទខ្ញុំសូមជូននីតិនេះទៅលោកសុនសនម្ដងសិនហើយត្រឡប់មកវិញចាំអញ្ជើញលោកបណ្ឌិតមានប្រសាសន៍បន្តទៅទៀតលោកសុនសនសូមអញ្ជើញបាទសូមគោរពដល់គុណលោកហើយខ្ញុំមុននឹងចូលក្នុងប្រតិបត្តិនេះក៏ពិតពុទ្ធការនឹងជំរាបពីពោលជំរាបស្ដីពីទូអន្តរាយដល់ទឹកចំនួននៃឆ្នាំគាត់បើយោងតាមពោលជំរាបពីអាដាមញឹមបណ្ដាលោកធានទី1នៃគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយពោលជំរាបចុងក្រោយគឺនៅល្ងាចថ្ងៃទី9ខែតុលាឆ្នាំ2013នេះឲ្យដឹងថាគ្រោះទឹកចំនួននោះបានញោមញីខេត្តនៅក្នុងប្រទេសកម្ពុជានោះចំនួន15ខេត្តហើយខេត្តដែលធ្ងន់ធ្ងររងគ្រោះធ្ងន់ធ្ងរជាងគេគឺមាន4បាត់ដំបងបៃលិនបន្ទាយមានជ័យនិងសៀមរាបហើយខេត្តបាត់ដំបងនេះសោតពីម្សិលមិញនេះបើយោងតាមព័ត៌មានវិទ្យុក្នុងខេត្តនេះថានុកពីងពួយដែលកសាងសម័យប៉ុលពតដែលមានបណ្ដោយ78គីឡូហើយទៅទឹក72គីឡូនោះគេបានបាត់ទឹកបង្ហូរចេញពីទឹកនឹងមានចំនួនច្រើនពេកតែបើយោងតាមព័ត៌មានពីប្រព័ន្ធព័ត៌មានមួយអ៊ីនធឺណិតគេនិយាយថាសនុកកពីងពួយហ្នឹងមិនមែនបាត់ទេគឺវាបាក់លិចលងផ្ទះអ្នកស្រុកហើយនឹងតូបលុកដូរខ្លះនៅកន្លែងនោះបាក់ហើយបានបើកតាមក្រោយទៅអញ្ចឹងហ៎បាទទេព័ត៌មានក្នុងខេត្តថាបាក់តែព័ត៌មានក្នុងអ៊ីនធឺណិតហ្នឹងហើយដែលគេថតទាំងរូបមកផងហ្នឹងថាវាបាក់បាទមិនដឹងអីខាងណាពិតទេហើយខ្ញុំគណៈកម្មការសូមជម្រាបជូនអំពីផលវិបាកដែលបានផ្ដើមឡើងតាំងពីខែ8ហើយរហូតមកដល់ខែ10យើងនេះហើយគឺមនុស្សស្លាប់សរុបទាំងអស់104នាក់ហើយភាគច្រើនជាស្ត្រីនិងកុមារហើយប្រជាពលរដ្ឋ800,000នាក់រងគ្រោះដោយសារទឹកជំនន់នេះចំណែកខាងសត្វរត់ផ្សេងហ្នឹងគឺអត់ទាន់មានស៊ូលេខឡើយទេហើយផលដំណាំកសិកម្មជាពលរដ្ឋយើងចំនួន120,000ហិកតាត្រូវខូចទីផ្ទះចំនួន120,000 ហងត្រូវលិចសាលារៀន170កន្លែងទីក្រុងដែរហើយវត្តចំនួន370កន្លែងចំនួន47អ្វីគឺមានដោយបានពុទ្ធការនឹងជំរាបជូនមកលោកអ្នកស្ដាប់នេះគឺជាទុកកង្វល់ក្រៃលែងរបស់ប្រជាពលរដ្ឋខ្មែរយើងចំណែកខាងចម្លើយតបទៅនឹងទុក្ខវេទនារបស់ពលរដ្ឋដោយសារទឹកជំនន់នេះតាមខ្ញុំគណៈកម្មការស្រាវជ្រាវឃើញថាខាងវិទ្យុ ABC ប្រមាណថ្ងៃកន្លងមកនេះបានពោលប្រកាសអំពាវនាវដល់បងប្អូនពុទ្ធបរិស័ទឲ្យចូលរួមជាវិធីទានសូម្បីតែ100រៀលក៏ ABC យកដែរបាទហើយតបមកវិញក៏មានប្រជាប្រដ្ឋខ្មែរយើងតាំងពីអ្នកក្រីក្រព្រះសង្ឃហើយក៏មានអបញ្ញាខ្លះក៏បានចូលជាវិធីទានផ្សេងខ្លះជាប្រាក់ខ្លះជាម្ហូបអាហារខ្លះជាសម្ភារៈប្រើប្រាស់ផ្សេងដូចជាតក់ដូចជាអតីតសពុតលៀងឬក៏សម្បត្តិអាវជាដើមឡាបាទគេមកខាងបាត់ដំបងយើងវិញនេះវិទ្យុផ្សាយព្រះធម៌ខេត្តបាត់ដំបងនេះផ្សាយព្រះធម៌ក្នុងមួយថ្ងៃមួយយប់
មាន48ម៉ោងហើយនៅក្នុងមានកម្មវិធីចំនួន3កម្មវិធីផ្សាយធម៌ក៏បានប្រពន្ធរៀបគេជាផលជាព្រីជាវត្ថុប្រើប្រាស់ជាលុយកាក់ហើយយកវត្ថុនោះជួយដល់ជនក្រីក្រអាចជនដែលរងគ្រោះដោយសារទឹកលិចចំណែកខាងមន្ត្រីសង្ឃថ្នាក់ខេត្តថ្នាក់ក្រុងក៏បានអំពាវនាវឲ្យនឹងចុះជួយឲ្យអំណោយដល់ប្រជាពលរដ្ឋរងគ្រោះធ្ងន់ធ្ងរជាងគេនៅតាមនានាដូចជាស្រុកឯកភ្នំជាដើមប៉ុន្តែក៏មានកម្មវិធីមួយចំនួនដែរកម្មវិធីផ្សាយព្រះធម៌នៅក្នុងខេត្តបាត់ដំបងមួយចំនួនពុំមានសកម្មភាពឬក៏ពាក្យទស្សនាដែលទាក់ទងទៅនឹងការរស់ព្រឹត្តិនារបស់ពុទ្ធបរិស័ទជាប្រវត្តិនៅក្នុងខេត្តឬនៅក្នុងទូទាំងប្រទេសចំបីតែបន្តិចឡើយតែទោះជាយ៉ាងណាក៏ដោយឃើញថាសកម្មភាពពុទ្ធសាសនាក៏បានចូលរួមក្នុងការជួយភាពលំបាកជាបរិបទយើងដែរបាទសូមអរគុណលោកសុនសនដែលបានរៀបរាប់ពីមូលហេតុឬក៏តែការរងគ្រោះរបស់ប្រជាពលរដ្ឋយើងដោយសារឧទ្ទកភ័យកើតពីទឹកជន់លិចនៅតាមខេត្តនានាភូមិភាគខាងលិចហ្នឹងហើយខ្ញុំសូមអញ្ជើញលោកបណ្ឌិតសម្ពុតសែនផុនមានប្រសាសន៍បន្តទៅទៀតបាទតកតងទៅនឹងយើងជួបភ័យជួបវិបត្តិគ្រោះថ្នាក់បែបហ្នឹងហើយប្រជាពលរដ្ឋស្ថិតនៅក្នុងសភាពក្រីក្រហើយបាទព្រោះទោះបីថាឥឡូវហ្នឹងទឹកវាស្រកទៅក៏នៅទៅមុខទៀតនៅជួបបញ្ហាមានជំងឺដង្កាត់អីច្រើនទៅទៀតតាមដែលលោកបណ្ឌិតធ្លាប់ធ្វើការស្រាវជ្រាវហើយធ្លាប់បានធ្វើដំណើរទស្សនកិច្ចស្រាវជ្រាវទូទាំងពិភពលោកទៅដំណើរការនៃពុទ្ធសាសនាហ្នឹងដើម្បីរំដោះជាតិក្រីក្រហ្នឹងស្រុកទេផងទាំងពួងគឺធ្វើយ៉ាងម៉េចទៅបាទឬក៏មានមូលហេតុមកពីអីខ្លះឬក៏យកស្អីទៅសម្រាប់ទៅទប់ស្កាត់នឹងភាពក្រីក្របែបហ្នឹងបាទការសូមអរគុណច្រើនបាទខ្ញុំមុនដំបូងគឺថាសូមយកគោលការណ៍ពុទ្ធសាសនាគេហៅវិធីដោះស្រាយបញ្ហាតាមលក្ខណៈវិទ្យាសាស្ត្ររបស់ពុទ្ធសាសនាគឺថាអរិយសច្ចៈ4ហ្នឹងបងណាគឺថាយើងទៅរកមូលហេតុថាមូលហេតុអីបានទឹកវិជ្ជានោះណាបាទអូបាទព្រោះអរិយសច្ចៈ4នេះប្រាប់វិធីសាស្ត្រណាបាទតែទៅរកមូលហេតុទៅបើមិនរកមូលហេតុទេគ្រាន់តែដោះឬដោះបានរំដោះគេហៅបណ្ដោះអសន្នទេមិនរំដោះជាតាពោទេបាទយើងឃើញតាមមូលហេតុមើលទៅវាអាចមានពីរមួយទឹកទន្លេមេគង្គវាឡើងមកបាទចូលទន្លេសាបច្រើនណាបាទជាងនៅលាវនៅថៃជាអេសានថៃដែលហូរចូលទន្លេមេគង្គនោះវាចំនួនដែរបាទណាបាទទឹកភ្លៀងមកពីភ្លៀងនេះអានេះធម្មជាតិណាអានេះតាមមូលហេតុធម្មជាតិបាទពីមកពី3-4ប្រទេសណាគូមាលាវថៃនៅខាងលើខ្មែរហ្នឹងហើយព្រៀងនៅខ្មែរខ្លួនឯងផងណាគឺទឹកទន្លេមេគង្គវាឡើងបាទហើយធ្វើឲ្យទឹកហូរចូលទន្លេសាបពីក្នុងស្រុកខ្មែររបស់ដែរបាទណាមូលហេតុធម្មជាតិនេះព្រៀងណារដូវព្រៀងបាទមូលហេតុទី2គឺថាឧទាហរណ៍ខេត្តកោះកុងដែលលោកបានសរមានប្រកាសមិញហ្នឹងណាវាមិនទឹកទន្លេមេគង្គឡើងមកខេត្តកោះកុងទេអូខេត្តនេះបាត់ដំបងប្រទេសមានជ័យសៀមរាបបាទតៃលេងវាមានជ័យនោះគឺมันវាមានទឹកមេគង្គឡើងមកដល់ណាស់ដែរប៉ុន្តែបើខេត្តដែលតៃលេងនោះវាមេគង្គឡើងដល់ទេណាអានោះគឺទឹកភ្លៀងធម្មជាតិតែមកប៉ុន្តែមិនមែនធម្មជាតិទាំងអស់ទេខ្ញុំជឿថាខ្ញុំទៅបៃលិនឆ្នាំនេះខ្ញុំឃើញថាអត់មានព្រៃសល់នៅបៃលិនណាបាទចឹងហើយភ្លៀងទឹកប្រមាណបើតាមវិទ្យាសាស្ត្រគឺថាបើភ្លៀងមកបើមានព្រៃវាស្រោបទៅ 50% ទេមកហើយដើមឈើព្រៃនេះវាស្រោបទៅក្រោមដីវាទៅទំនប់ធំរឿងវានៅក្រោមដីវាស្រោបទឹក 50% ហើយវាអោយហូរចូលទន្លេសាប 25% ហើយវាកាត់ឡើងទៅជាពពកទៀត 25% បាទណាចឹងអានោះគឺគេបានស្រាវជ្រាវឃើញនៅក្រៅប្រទេសបើមានព្រៃគឺព្រៃវាយកទៅ 50% ប៉ុន្តែបើអត់ព្រៃដូចបៃលិនទៅតថ្ងៃនេះចឹងដីដែលអត់ព្រៃនោះវាយកបានតែ 25% ទេវាជ្រាបយកចូលដីបាន 25% អញ្ចឹង 75% គឺវាត្រូវហូរទៅក្រោមទៅចំនួនណាបាទក៏មានជាអានេះគឺវិទ្យាសាស្ត្រវា
ប្រាប់យើងចេះបាទមិនមែនតែស្រុកខ្មែរទេគ្រប់ពិភពលោកតែកាប់ឈើច្រើនសមត្ថភាពការជ្រាបរបស់ទឹកចូលក្នុងដីវាតែទៅទៀតប៉ុន្តែខ្ញុំថានិយាយគឺថាតើយើងនឹងដោះស្រាយមិនណារយៈតែ4ឲ្យរងដំណោះស្រាយផងមិនមែនជារោតមូលហេតុនេះបាទមូលហេតុឃើញហើយថាមកពីកាត់ដើមឈើអញ្ចឹងហ៎បាទដើមឈើធំៗអស់មួយកាត់ដើមឈើទីធម្មជាតិព្រៃភ្លៀងណាទៀតយើងទៅបញ្ឈប់ធម្មជាតិអត់បានទេយើងត្រូវតែនៅជាមួយគ្នាធម្មជាតិបាទប៉ុន្តែដល់ថាមិនបានរៀប8តែនេះឬរៀប100នេះស្រាប់8តែនេះរងគ្រោះនេះចំណុចនេះដែលមនុស្សត្រូវដោះស្រាយពុទ្ធសាសនិកជនទៅជួយគ្នាគឺថា8តែនេះមិនត្រូវអត់បាយអត់ម្ហូបទេបើយើងចេះគ្រប់គ្រងរៀបចំសហគមន៍ឲ្យល្អថាយើងនឹងតែចំនួនវា100ឆ្នាំទៅចំនួននោះយើងត្រៀមម្ហូបអាហារទុកទៅទាំងកស្រូវអស់នេះបាទក៏មានអស់ផងណាបាទប្រថាបើចឹងដល់បាយអត់បានទេអត់ភ្លើងដល់ចំណេះទេបាទសំខាន់ណាស់អស់នេះក៏ខ្ញុំត្រៀមជួយបងប្អូនអ្នកក្រនេះបាទអស់ហ្នឹងក៏កើតពីព្រៃពីឈើទៀតតែเราមានព្រៃតាមឈើតាមអីច្រើនទៅដើម្បីទុកអស់ប្រើខេបទៀតណាជាច្រើនយើងគឺដុតអស់ចោលទៅទៀតខេបប្រាំងណាបាទគឺចំការខ្ញុំស្ដាយនេះដុតព្រៃចោលខ្ញុំទៅឃើញបងប្អូនខ្មែរអត់ចេះស្ដាយទេដល់ខេបនេះมันមានអស់តាមបាយមកដូច្នេះយើងត្រូវត្រៀមទុកទាំងអស់គ្រប់សហគមន៍នោះ8សែននេះអត់ច្រើនទេវាមិនដល់10%នៃប្រជាជនកម្ពុជាផងបាទខ្ញុំយើងទៅកាត់លោកបណ្ឌិតបន្តិចតកតងនឹងអស់ដុតអស់ចោលខែប្រាំងហ្នឹងវាមិនខុសពីឥឡូវនេះទឹកវាទឹកច្រើនណាបាទទឹកនេះវាហូរចោលអស់ដល់ទៅខែប្រាំងឡើងអត់ទឹកដំណាំដាំដោះអីអត់អស់ងាប់ស្វិតសុពូនអស់លីងនេះទី2បងដំណោះទី2គឺទឹកកុំឲ្យហូរចោលច្រើនពេកយើងត្រូវធ្វើទំនុកទូចណាយើងស្លាប់ភូមិខ្ញុំនៅភូមិខ្ទមនេះមានទំនុកនៅប្រហែល100ឆ្នាំហើយនៅភូមិនេះណាបាទហើយច្រកខ្មែរចេះធ្វើទំនុកធ្វើបារាយមករាប់ពាន់ឆ្នាំហើយយើងធ្វើច្រើនណាស់ឥឡូវมันពិបាកមកនេះជួយគ្នាធ្វើចៃបរទេសមកធ្វើក៏បានដែរគេចូលចិត្តឲ្យចៃណាបើរឿងទឹកណាបាទរឿងទឹករឿងភ្លើងនេះចៃណាមកធ្វើក៏បានដែរគេឲ្យព្រោះគេដឹងថាមានទឹកហើយតែទី3ខែដាំដំណាំទៅជាប្រៃលក់បានណាបាទខ្ញុំថាចំណុចនេះដោះស្រាយងាយទេតទៅគឺថាយើងបើទៀងធ្វើទំនុកទុកបៃលិនឲ្យច្រើនទៀងមានគេឲ្យច្រើនទៅវាក៏មិនហូរចូលទៅទលេសាបទាំងអស់ប៉ុន្តែទំនុកនេះត្រូវបើកបានណាដោយមិនដោយទីពួយតែទុកឲ្យវាបាក់ទេណាមានកន្លែងឲ្យវាហូរខ្លួនវាដែរពេលវាទឹកវាខ្ពស់ពេកវាហូរចប់ខ្លួនវាបើយើងធ្វើទំនុកបានគ្រប់ភូមិយើងមានទឹកប្រើខែប្រាំងជីទំនុកឲ្យជ្រៅណាមិនចង់ឲ្យបាក់តែជីទំនុកនោះឲ្យជ្រៅ4-10 ម៉ែត្រទៅចា៎ទឹកវាទៅក្រមហើយវាអត់បាក់ទេបាទវាធ្ងន់ទៅក្រមក្នុងដីនឹងវិញចឹងហើយយើងត្រូវធ្វើទំនុកធ្វើបារាយដោយបុរាណនេះខ្មែរចេះមកយូរហើយប៉ុន្តែខ្មែរបច្ចុប្បន្នអត់ទៅអនុវត្តបាទហើយខ្ញុំជឿថាវត្តមួយលោកសង្ឃគ្រប់វត្ត4000វត្តនេះអាចដើរតួជួយរឿងការអភិវឌ្ឍរឿងទឹកបានដោយពីបុរាណនេះហើយដល់មានទឹកហើយខេបប្រាំងដាំដំណាំអីជាត្រីជាស្អីបានទាំងអស់ណាហើយសេដ្ឋកិច្ចលូតលាស់យើងជឿថារំដោះភាពក្រីក្របានគ្រប់ភូមិទាំងអស់ទៅមានទឹកហើយប្រភពជាប្រភពទី1ដីជាប្រភពទី2យើងត្រូវមានរំលែកចែកដីគ្នាមកបាទមិនមែនយកដីឲ្យតែនេះមានដោយសពថ្ងៃនេះវាអត់ដោះស្រាយបានទេបើយកតែដីនេះក្រដល់នេះមានហើយយើងត្រូវឈប់អានយោបាយនោះគឺយកដីឲ្យអ្នកក្រឡើងវិញបាទចឹងហើយបងប្អូនយើងមិនបាច់មកធ្វើការនៅស្រុកថៃស្រុកម៉ាឡេស៊ីណាទេនៅធ្វើការនៅភូមិជាមួយគ្រួសារក៏មានព្រីសម្រាប់ទាំងអស់គ្នាចានីតិព្រះពុទ្ធសាសនាជុំវិញតួនាទីរបស់ព្រះពុទ្ធសាសនាក្នុងការរំដោះភាពក្រីក្រនិងពង្រឹងភាពយុត្តិធម៌ភាគទី1ដែលលោកអ្នកនាងទើបតែបានតាមដានស្ដាប់អំបញ្ញមិញចប់តែប៉ុណ្ណេះសូមលោកអ្នកនាងរងចាំតាមដានស្ដាប់នៅភាគទី2ថ្ងៃស្អែកជាបន្តទៀតសូមអរគុណហើយជាបន្តទៅទៀតនេះផងដែរមុននឹងបិទបញ្ចប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ប្រចាំថ្ងៃសុក្រទី11ខែតុលានេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នៅនីតិសប្បុរសធម៌ដែលរាយការណ៍ជូនដោយលោកសុវណ្ណរិទ្ធីដូចតទៅសប្បុរសជនខ្មែររស់នៅប្រទេសហូឡង់បានប្រមូលថវិកាបានចំនួន650អឺរ៉ូក្នុងនោះទឹកប្រាក់ចំនួន300អឺរ៉ូសម្រាប់ឧបត្ថម្ភទៅដល់គណៈបក្សសង្គ្រោះជាតិ$270សហរដ្ឋអាមេរិក
ឧបត្ថម្ភទៅដល់លោកជៀនចានីអ្នកតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិ$100សហរដ្ឋអាមេរិកឧបត្ថម្ភទៅដល់លោកឡុងរីតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិជូនវិទ្យុខ្មែរប៉ុស្តិ៍$50សហរដ្ឋអាមេរិកនិងឧបត្ថម្ភទៅដល់កញ្ញាមួនស៊ីមុនចំនួន$25សហរដ្ឋអាមេរិកលោកវងចត្រារស់នៅប្រទេសអូស្ត្រាលីបានឧបត្ថម្ភទៅដល់សពលោកម៉ៅសុចាន់ចំនួន$300សហរដ្ឋអាមេរិកគណៈបកសង្គ្រោះជាតិនៅរដ្ឋ Queensland ប្រទេសអូស្ត្រាលីបានឧបត្ថម្ភទឹកប្រាក់ចំនួន$200អូស្ត្រាលីលោកលឹមវណ្ណានៅរដ្ឋ Victoria ប្រទេសអូស្ត្រាលីឧបត្ថម្ភ$100អូស្ត្រាលីលោកទុនលុននិងអ្នកស្រីទុនអុកនៅរដ្ឋ Victoria ឧបត្ថម្ភ$450អូស្ត្រាលីទឹកប្រាក់របស់បងប្អូនខ្មែររស់នៅប្រទេសអូស្ត្រាលីគឺសម្រាប់ទិញជាស្បៀងអាហារទៅចែកជូនប្រជាពលរដ្ឋដែលរងគ្រោះដោយសារទឹកជំនន់លោកឈុនពេជ្រព្រមទាំងក្រុមគ្រួសាររស់នៅទីក្រុងមែលប៊ូរ៉ាប្រទេសអូស្ត្រាលីបានឧបត្ថម្ភទៅដល់ជនរងគ្រោះដោយសារទឹកជំនន់មានទឹកប្រាក់ចំនួន$366សហរដ្ឋអាមេរិកពីប្រទេសកាណាដាព្រះភិក្ខុណូសុធានិងពុទ្ធបរិស័ទលោកច័ន្ទអឿននិងអ្នកស្រីសឿសុខុមលោកសក់កំហាក់និងអ្នកស្រីជុំរ៉ានីលោកតៅហ្វ្រុននិងអ្នកស្រីកងសុភីរួមជាមួយនឹងសប្បុរសជនខ្មែររស់នៅម៉ុងត្រេអាល់ប្រទេសកាណាដាបានរួមមតិគ្នាធ្វើបុណ្យផ្កាសាមគ្គីប្រមូលបានថវិកាចំនួន$11,310កាណាដាកាលពីថ្ងៃទី15ខែកញ្ញាឆ្នាំ2013នៅវត្តពុទ្ធសុធារាមក្នុងនោះទឹកប្រាក់ចំនួន$9,960សម្រាប់ឧបត្ថម្ភទៅដល់គណៈបកសង្គ្រោះជាតិឧបត្ថម្ភទៅដល់គ្រួសារសពលោកម៉ែនសុកច័ន្ទចំនួន$300សហរដ្ឋអាមេរិកនិងឧបត្ថម្ភទៅដល់អ្នករបួសចំនួន$400សហរដ្ឋអាមេរិកឧបត្ថម្ភទៅដល់វិទ្យុខ្មែរប៉ុស្តិ៍និងសហការីចំនួន$950សហរដ្ឋអាមេរិកក្នុងនោះអ្នកស្រីសើមទុយថាច់បានឧបត្ថម្ភទៅដល់លោកចៅសនចំនួន$50លោកស្បៃវែង$50វិទ្យុខ្មែរប៉ុស្តិ៍$40កាណាដាលោកសំណាងកូនខ្មែរ$30កាណាដាអ្នកស្រីគឹមអៀងឧបត្ថម្ភលោកស្បៃវែង$50លោកចៅសន$30សម្រាប់លោកយុសឆាយបានឧបត្ថម្ភទៅដល់វិទ្យុខ្មែរប៉ុស្តិ៍ចំនួន$50លោកចៅសនលោកស្បៃវែងនិងលោកសំណាងកូនខ្មែរចំនួន$100កាណាដាឧបាសិកាអឹងច័ន្ទផាឧបត្ថម្ភទៅដល់វិទ្យុខ្មែរប៉ុស្តិ៍ចំនួន$50ឆ្លៀតក្នុងឱកាសនេះដែរប្រជាពលរដ្ឋខ្មែររស់នៅប្រទេសកាណាដាសូមសំណូមពរទៅដល់គណៈបកសង្គ្រោះជាតិសូមធ្វើមហាបាតកម្មបន្តរហូតបានជ័យជំនះជាស្ថាពរសប្បុរសជនខ្មែរផ្សេងទៀតលោកថៅឈូននិងលោកនងជ័យបានឧបត្ថម្ភទៅដល់អ្នកស្រីឆាយកំហុនជាអតីតអ្នកភូមិបរិយាកីឡាចំនួន$75សហរដ្ឋអាមេរិកឧបត្ថម្ភទៅដល់គ្រួសារសពយុវជនញ៉ែនបញ្ញាចំនួន$100សហរដ្ឋអាមេរិកឧបត្ថម្ភទៅដល់ប្រជាពលរដ្ឋបង្កក់ដែលរងរបួសចំនួន$75សហរដ្ឋអាមេរិកសប្បុរសជនខ្មែររស់នៅទីក្រុងផឺតប្រទេសអូស្ត្រាលីតាមរយៈលោកឯកច័ន្ទហួររួមមានអ្នកស្រីឡៃសុជាតិអ្នកស្រីកែវស្រីថៃលអ្នកស្រីឆោមសារ៉ាត់លោកសំអឿននិងភរិយាបានរៀបអង្គាសថវិកាបានចំនួន$900អូស្ត្រាលីក្នុងនោះទឹកប្រាក់ចំនួន$100អូស្ត្រាលីឧបត្ថម្ភទៅដល់វិទ្យុខ្មែរប៉ុស្តិ៍$100អូស្ត្រាលីផ្សេងទៀតឧបត្ថម្ភទៅដល់លោកមេឃសវណ្ណរាបេក្ខជនតំណាងរាស្ត្រប្រចាំខេត្តបន្ទាយមានជ័យមកពីគណៈបកសង្គ្រោះជាតិ$200អូស្ត្រាលីឧបត្ថម្ភទៅដល់ជនរងគ្រោះដោយសារទឹកជំនន់នៅខេត្តបាត់ដំបង$200អូស្ត្រាលីផ្សេងទៀតឧបត្ថម្ភទៅដល់គណៈបកសង្គ្រោះជាតិ$150អូស្ត្រាលីឧបត្ថម្ភទៅដល់អ្នកពិការជើងនៅខេត្តបាត់ដំបង$50អូស្ត្រាលីឧបត្ថម្ភទៅដល់អ្នកពិការភ្នែកនៅខេត្តបាត់ដំបងនិង$100អូស្ត្រាលីឧបត្ថម្ភទៅដល់គ្រួសារក្មេងលងទឹកនៅខេត្តតាកែវព្រះបាទជាគុណប៊ុនលេងរួមជាមួយបាសកបាសិកាលោកនៅហឿនលោកហ៊ីសួងលោកគីឡូតលោកហឺមឡូតនិងលោកខៀវប៊ុនរិទ្ធរួមជាមួយនឹងពុទ្ធបរិស័ទចំណុះជើងវត្តពុទ្ធធីរាមស្ថិតក្នុងទីក្រុងឆាឡតសហរដ្ឋអាមេរិកបានឧបត្ថម្ភជាទឹកប្រាក់មានចំនួន$1,700សហរដ្ឋអាមេរិកទឹកប្រាក់ចំនួន$1,700សហរដ្ឋអាមេរិកគឺសម្រាប់ទិញជាស្បៀងអាហារជូនប្រជាពលរដ្ឋដែលរងគ្រោះដោយសារទឹកជំនន់នៅតាមបណ្ដាខេត្តនានាក្នុងប្រទេសកម្ពុជាសប្បុរសជនខ្មែររស់នៅទីក្រុងឡុងបិចតាមរយៈលោកសុវណ្ណៈនិងលោកលីមរតនាបានប្រមូលថវិកាបានចំនួន$740សហរដ្ឋអាមេរិកក្នុងនោះទឹកប្រាក់ចំនួន$590សហរដ្ឋអាមេរិកសម្រាប់ឧបត្ថម្ភទៅដល់ជនរងគ្រោះដោយសារទឹកជំនន់$100សហរដ្ឋអាមេរិកឧបត្ថម្ភទៅដល់វិទ្យុខ្មែរប៉ុស្តិ៍និង$50សហរដ្ឋអាមេរិកសម្រាប់ឧបត្ថម្ភទៅដល់ក្រុមអ្នកវិភាគឲ្យវិទ្យុខ្មែរប៉ុស្តិ៍សប្បុរសជនខ្មែររស់នៅទីក្រុងលន់ដុនសាន់តូម៉ាស់និងអង្ការីយ៉ូប្រទេសកាណាដាតាមរយៈលោកប៊ុនលីសលោកទូចព្រាបលោកផេងសុសល់បានឧបត្ថម្ភជាទឹកប្រាក់មានចំនួន$2,200សហរដ្ឋអាមេរិកទឹកប្រាក់ចំនួន$200សហរដ្ឋអាមេរិកសម្រាប់ឧបត្ថម្ភទៅដល់វិទ្យុខ្មែរប៉ុស្តិ៍$1,000សហរដ្ឋអាមេរិកឧបត្ថម្ភទៅដល់គណៈបកសង្គ្រោះជាតិនិង$1,000សហរដ្ឋអាមេរិកសម្រាប់ឧបត្ថម្ភទៅដល់ជនរងគ្រោះដោយសារទឹកជំនន់
លោកហាន់ច័ន្ទជានិងអ្នកស្រីហុងបូរីរស់នៅប្រទេសញូហ្សេឡង់បានឧបត្ថម្ភជាទឹកប្រាក់មានចំនួន$300សហរដ្ឋអាមេរិកទឹកប្រាក់ចំនួន$100សហរដ្ឋអាមេរិកឧបត្ថម្ភទៅដល់គ្រូពេទ្យស្ម័គ្រចិត្តរបស់គណៈបក្សសង្គ្រោះជាតិសម្រាប់ទិញថ្នាំ$100សហរដ្ឋអាមេរិកឧបត្ថម្ភទៅដល់ជនរងគ្រោះដោយសារទឹកជំនន់និង$100សហរដ្ឋអាមេរិកឧបត្ថម្ភទៅដល់គណៈបក្សសង្គ្រោះជាតិក្នុងពេលធ្វើបាតកម្មបាទនៅចុងក្រោយនេះប្រជាពលរដ្ឋខ្មែរជាអ្នករត់តាក់ស៊ីនៅរដ្ឋ Washington DC បានរៃអង្គាសជាថវិកាបានចំនួន$300សហរដ្ឋអាមេរិកក្នុងនោះទឹកប្រាក់ចំនួន$75សហរដ្ឋអាមេរិកឧបត្ថម្ភទៅដល់អ្នកវិភាគឲ្យវិទ្យុខ្មែរប៉ុស្តិ៍លោកស្បៃវែង$75សហរដ្ឋអាមេរិកផ្សេងទៀតឧបត្ថម្ភទៅដល់លោកចៅសន$25សហរដ្ឋអាមេរិកឧបត្ថម្ភទៅដល់លោកសំណាងកូនខ្មែរឧបត្ថម្ភទៅដល់លោកសវណ្ណធីចំនួន$25សហរដ្ឋអាមេរិកនិងឧបត្ថម្ភទៅដល់លោកប៉ុលហំជាមន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិចំនួន$100សហរដ្ឋអាមេរិកបាទជាចុងក្រោយនេះតាំងនាមឲ្យវិទ្យុខ្មែរប៉ុស្តិ៍ខ្ញុំសូមថ្លែងអំណរគុណទៅដល់សប្បុរសជនទាំងអស់ដែលបានចំណាយទាំងពេលវេលានិងថវិកាដើម្បីយកមកឧបត្ថម្ភទៅដល់ជនរងគ្រោះក៏ដូចជាអ្នកស្នេហាជាតិដែលកំពុងរស់តស៊ូនៅក្នុងប្រទេសកម្ពុជាដើម្បីសិទ្ធិនិងសេរីភាពបាទខ្ញុំសវណ្ណរិទ្ធីវិទ្យុខ្មែរប៉ុស្តិ៍ KPR ធ្វើសេចក្តីរាយការណ៍ពីខេត្តបន្ទាយមានជ័យនៅស្រុកខ្មែរសុំស្រឡាញ់ខ្មែរជួយឲ្យពូកែសប្បុសប្បាយមានបានគ្រប់គ្នាទឹកមុខរីករាយសប្បាយใจវាចិញ្ចឹមគ្រួសារក៏សាងសង្គមប្រជុំវប្បធម៌ឆាយគ្រប់ពលអក្នុងលោកានៃទ្វីបទាំង5ចងចាំរាជនាជាស្ពានសាមគ្គីឆ្លងទៅអង្គរផងវិញជាត្រីវិស័យប្រដិតហើយឆ្នៃពុតៃអបអក៏សាងអង្គរសកលឲ្យឡបានសំណូមពរពុទ្ធទំនីណាយើងសាងកំពីសាមគ្គីសេដ្ឋកិច្ចឲ្យជាតិយើងលេចត្រដែតថ្លៃថ្លាពីពុនដើម្បីលបឿនលោកកាមេថ្មីខេមរាអង្គរពោវិញផងវិញជាត្រីវិស័យប្រដិតហើយឆ្នៃពុតៃអបអក៏សាងអង្គរសកលឲ្យឡតាមសំណូមពរពុទ្ធទំនីណាយើងសាងកំពីសាមគ្គីសេដ្ឋកិច្ចជាតិយើងលេចត្រដែតថ្លៃថ្លា2013ទាន់លបឿនលោកកាមេថ្មីខេមរាអង្គរពោវិញមេថ្មីខេមរាអង្គរពោវិញ
រីកម្មវិធីរបស់វិទ្យុខ្មែរប៉ុស្តិ៍មានផ្សាយជារៀងរាល់ថ្ងៃចាប់ពីម៉ោង 7 ដល់ម៉ោង 8 យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាតាមរលកធាតុអាកាសខ្លី Shortwave SW 9.96 MHz ក្នុងបង់ទី 3 AM 9960 kHz ក្នុងកម្ពស់ 31 ម៉ែត្រអាចស្ដាប់ឮទូទាំងប្រទេសកម្ពុជានិងប្រទេសជិតខាងលោកអ្នកនាងអាចស្ដាប់បានតាមប្រព័ន្ធអន្តរបណ្ដាញអ៊ីនធឺណិតដែលមាន website www.thekhamerpost.com ការផ្សាយរបស់វិទ្យុយើងនាពេលនេះចប់តែប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅពេលនិងម៉ោងដដែលសូមជូនពរដល់អស់លោកស្រីឲ្យបានប្រកបដោយសេចក្តីសុខចម្រើនគ្រប់ប្រ